ត់បើ play ចុចបេះដូងឲ្យម្នាក់មួយមកអ្នកណាទៅតាមមើលការ live របស់ខ្ញុំលើកដំបូងជួយចុចបេះដូងឲ្យម្នាក់មួយមកចាចុចបេះដូងឲ្យម្នាក់មួយមកឲ្យខ្ញុំដឹងថាបងប្អូនដែលគាត់ថ្មីថ្មីទៅចូលមើលមកមានមកថ្មីថ្មីទៀតចឹងណាហើយអ្នកណាខ្លះដែលជា friend ចាស់ហ៎មួយចុចសោចមួយមើល friend ចាស់សោចមួយចាបើ friend ថ្មីចុចបេះដូងអ្នកមួយអូមានអ្នកថ្មីថ្មីច្រើនណាស់អ្នកចាបើ friend ចាស់ចុចសញ្ញាសោចអ្នកមួយមកចាអូយអ្នកថ្មីថ្មីច្រើនណាស់ចាជំរាបសួរបងប្អូនថ្មីថ្មីចាអូអ្នកចាស់ចាស់សោចអ្នកមួយមកចេញមកណឃើញទេមុខអ្នកសោចចេញមកហើយចាសោចច្រើនកើនអាយុកើនសម្រស់ចាប៉ុន្តែតើសោចជ្រុលពេកក៏កើនភ្លីដែរណា Good morning ស៊ីចា Good morning ស៊ីសុជាតា Good morning ជំរាបសួរសួស្តីបងជាយ៉ាងសួស្តីបងចាស្អាតដូចព្រះនាងព្រះនាងអត់បានគេព្រះនាងចាស្អាតដូចអីគេចាអត់បានគេទេអ៊ំមលីដោះថ្មី4ហៅដោះថ្មី4ទៀតហើយខាងក្រោមធ្គាម2ខាងលើចកោមចកោម2ដល់ពេលអញ្ចឹងរករឿងយប់មិញមានបានគេដាក់ហៅមកមុខឡើងស្លាក់ហើយហើយឡើងស្អាតដូចសិនដល់ដុល្លារអញ្ចឹងណែនេះចានិយាយលេងណាបងប្អូនណាកុំជ្រក់ជ្រែងអីចាត្រឡប់ចាហ្នឹងគឺប៉ុណ្្នឹងឯងបើមិនបានទៅសើខ្លួនឯងអត់អស់ចិត្តហ្មងណាចាជំរាបសួរអំស្រីសុខសប្បាយជាទេអំស្រីថ្ងៃនេះធ្វើ promotion ជូនណាមិនថានៅខាង Northwest អាល្លឺម៉ង់អូទ្រីចានៅខាងណាទៀតស្វីបារាំងអូប៉ារីសធ្វើជូនទាំងអស់តែម្ដងចាកំងឲ្យហើយគាត់ឱកាសល្អណាស់កម្រមានណាដឹងស្រាប់ហើយមែនទេចាសួស្តីថាវីជំរាបសួរអូមានអារម្មណ៍ថាទូរស័ព្ទមួយនេះសមកទូរស័ព្ទនេះក្រហមដល់ចឹង live ទូរស័ព្ទមួយនេះក្នុង page នេះហ្នឹងសួស្តីមេចាបងលីលីជំរាបសួរបងលីលីមុនចាជំរាបសួរបងសំបីតែ comment ក៏សោចដែរព្រោះមានអ្នកឲ្យសោចមានអ្នកចាក់คลิกមែនបងអឺអំស្រីមានអ្នកចាក់คลิกមែនជួររហូតមេបងធីរីជំរាបសួរបងសួស្តីចាមកចុចចូលមកចុចបេះដូងម្នាក់មួយមកដើម្បីរំលឹកថាបងប្អូនអរគ្នានឹកខ្ញុំខ្ញុំនឹកបងប្អូនអរគ្នាចាខ្ញុំឲ្យបេះដូងទៅវិញភៀវភៀវចានឹកខ្ញុំហ៎បើនឹកចុចបេះដូងម្នាក់មួយមកសួស្តីស៊ីសុជីតា beautiful ស៊ីអរគុណច្រើនស៊ីនិយាយប៉ុណ្ណឹងនឹងជំរៀងអូថ្ងៃនេះបញ្យូឡើងខើតខើតមកលឺម៉ូសិនណចាជួយ share ឲ្យម្នាក់មួយផងណាចាជួយ share ឲ្យម្នាក់មួយផងដើម្បីទៅកាន់មិត្តភ័ក្តិបងប្អូនយើងអ្នកដែលគាត់គ្រប់គ្រងជាមួយផលិតផលលីយូរីចាគេខំតឹងតែងខ្លួនឡើងខ្ជូតផងងើបតាំងម៉ោង5ចាងើបតាំងម៉ោង5ស្ដាប់ពិតកូនកោផងនេះណាអ្នកទាំងអស់គ្នាអើយតាមពិតខ្ញុំអត់ដែរគេងកម្រអេចាចាជំរាបសួរអ្នកទៅចូលមកថ្មីថ្មីទាំងអស់គ្នាណាសួស្តីអ្នកដែលមើលនៅក្នុង page មួយនេះទាំងអស់គ្នាអូយមក page នេះសឡើងស្គូអន់ចាត់ណានេះដល់ចឹង live ទូរស័ព្ទមួយនេះវិញនេះប៉ុន្តែគាត់ថាទូរស័ព្ទហ្នឹងវាចាស់ហើយដល់ពេលអញ្ចឹង live live វាអាចដាច់ភ្លើងណាអរគុណច្រើនបង share 5គ្រប់ហើយអរគុណច្រើនចាអរគុណច្រើនបានជួយ share ច្រើនច្រើនអូយនៅនិយាយទៅ page មួយនោះឡើងច្បាស់ឡើងសឆ្វាំងមកណាដល់ពេលមក page នេះរៀងក្រហមក្រហមតែមិនអីទេធ្វើម៉េចយើងស្រីស្អាតទៅមិនក៏ស្អាតដែរមែននេះយើងស្រីស្អាតធ្វើម៉េចក៏សមណាអូយឆ្ងាញ់ខ្លាំងហ្មងចាហ្នឹងអត់មានណាសើសើខ្លួនឯងសើខ្លួនឯងហ្មងបងប្អូនអើយកុំតូចចិត្តនឹងជីវិតអីធ្វើម៉េចទេយើងកើតមកស្អាតយើងកើតមកស្អាតយើងកុំតូចចិត្តនឹងជីវិតអីចាមកប្រម៉ូយបែបានមកសិនសោកទៀតសោកគេមែនតើកុំតូចចិត្តនឹងជីវិតបើយើងកើតមកស្អាតនេះមែនតើ យណាអស់ហើយផលិតផលនេះ8 9 8ស្នេហាអស់ហើយថ្ងៃនេះ promotion គ្រប់មុខជូនហ្មងណាបងប្អូនមិនឃើញខ្ញុំអត់ឃើញលីងលីនចាជួយ share ឲ្យអ្នកមួយផងណាថ្ងៃនេះ promotion ទាំងអស់មិនថានៅប្រទេសកម្ពុជាអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់បារាំងប៉ារីសអូប៉ារីសអូទ្រីសបែលហ្សិកអាល្លឺម៉ង់ចាកាណាដា ញូហ្សេឡង់អូស្ត្រាលីគឺគ្រប់ប្រទេសទាំងអស់តែម្ដងបងប្អូនចានៅជប៉ុនមួយទៀតជប៉ុនកូរ៉េភ្លេចកូរ៉េមិនបានលោកអើយតំណាងភ្ញៀវនៅកូរ៉េច្រើនខ្លាំងណាស់ចាភ្លេចអត់បានទេចូលមក share អ្នកមួយផងណាសួស្តីមើលអ្នកនៅក្នុង page នេះជួយហាយអ្នកមួយមើលមើលឃើញខ្ញុំហ៎ចាបងប្អូនមើលនៅក្នុង page មួយណាក៏បានដែរអ្នកខ្លះគាត់ like ខ្ញុំដល់ទៅ2 page ហ៎ចាថ្ងៃនេះធ្វើសក់តេតៃតេតៃមកទេនេះសក់ខ្ញុំវែងវិញទៀតហើយអ្នកទាំងអស់គ្នាអូយនិយាយវាថាសក់កាត់ខ្លីថ្ងៃមុនសោះឥឡូវវែងទៀតហើយវែងលឿនពេកហ្មងណា Hi ស៊ីថ្ងៃនេះធ្វើ promotion ស៊ីជូនណាអាយ៉ាចេញអីមកហើយខ្មៅខ្មៅនេះ អូលោកអើយចាកុំបកកែកុំបកាន់ហើយបងប្អូនអើយធ្វើមិនទេអាវនេះខ្វះសាច់កណាត់ ចាអាវខែក្តៅចឹងឯងយើងមិនអាចពាក់អាវកក្អមមកឡាយបានទេមែនទេ ណាមួយសាច់យើងបានអញ្ចឹងយើងឲ្យប្រិយមិត្តមើលតិចទៅណាចាថាស្បែកអ្នកលក់នេះគឺស្បែកលក្ខណៈថាញ៉ាំ collagen សភ្លឺថ្លាចេញពីខាងក្នុងមិនមែនសដោយលក្ខណៈថាលាបលេលាយប្រើជាតិបកជាតិកាតហើយរត់ទៅចាក់ថ្នាំសាច់សហើយលក្ខណៈថាព្យួរសរោមឲ្យសមកលក់បោកបងប្អូនអរគ្នាអីគឺអត់ទេណាគឺភ្លឺថ្លាចេញមកពីខាងក្នុងដោយយើងញ៉ាំផលិតផលពីខាងក្នុងតែម្ដង ចាមិនមែនគីងគក់លក់ថ្នាំស្រេងទេណាបងប្អូនចា promotion អីខ្លះអ្នកគ្រូស្អាតចាកែវដាវីនកែវដារ៉ាវីនចាជំរាបសួរប្រុសសួស្តីថ្ងៃនេះ promotion គ្រប់មុខទាំងអស់តែម្ដងមិនថា collagen ជំនួយឲ្យស្បែកសភ្លឺថ្លាចេញពីខាងក្នុងជួយសក់ជួយកញ្ចក់ជួយប្រព័ន្ធរំលាយអាហារបំបត្តិអាការៈឈឺចុកចាប់ដៃជើងចុករយដៃជើងឈឺស្លាកអីហ្នឹងណាគឺមាន promotion ជូនថ្នាំសម្រក detox គឺគ្រប់មុខទាំងអស់តែម្ដងទាំងវីតាមីនកូនក្មេងចង់បានមួយណាអាចធ្វើការ comment បាននេះខ្ញុំ promotion ពិសេសជូនតែម្ដងណាគឺគ្រប់ប្រទេសតែម្ដងមិនថានៅប្រទេសកូរ៉េខ្មែរលាក់និងលាក់ចាគឺគ្រប់ប្រទេសទាំងអស់តែម្ដងណាបងប្អូនអរគ្នាអាចធ្វើការកំងបានឥឡូវហ្នឹងណាចាដោយតំណាងនេះខ្ញុំគឺទូទាំងពិភពលោកអាចធ្វើការកំងគាត់ជូនគាត់បានផងដែរណាហើយសម្រាប់ collagen ម្សៅនេះគឺជាតួឯកតួអង្គហ្មងណានាំមុខគេហ្មងនៃផលិតផល Liyuri ទទួលការគ្រប់គ្រងនិងផ្ទុះខ្លាំងហ្មងបងប្អូនណាចាមិនមែនត្រឹមតែញ៉ាំហើយសម្រស់ស្អាតទេណាគឺសុខភាពល្អចេញពីខាងក្នុងទៀតអីយ៉ាអត់អីនៅមួយទៀតដែរចាសុខភាពស្អាតលក្ខណៈអីសុខភាពស្អាតសុខភាពល្អចេញពីខាងក្នុងសម្រស់ស្បែកសភ្លឺថ្លាចេញពីខាងក្នុងណាអ្នកដែលគាត់ stress ពិបាកក្នុងការគេងបងប្អូនណាញ៉ាំហើយគេងលក់ស្រួលណាអត់ធ្វើឲ្យយើងគេងរវើរវាយគេងស្កប់ស្កល់គឺល្អខ្លាំងមែនតើហ្មងណាបងប្អូនចាគឺជួយសុខភាពខ្លាំងហើយបើស្បែកវិញណាគឺលក្ខណៈថាសភ្លឺថ្លាចេញពីខាងក្នុងមើលទៅស្បែកមានជាតិសំណើមមានជាតិទឹកចឹងមកស្បែកមុខអ្នកលក់មើលចាតិចច្រឡំថាបាញ់ surprise បឆោតបងប្អូនអរគ្នាឲ្យមើលទៅភ្លឺលោមអីគឺអត់ទេណាគឺនេះគឺចេញមកពីខាងក្នុងតែម្ដងដោយសារអីយើងញ៉ាំរបស់ល្អពីខាងក្នុងណាទោះម៉ាមីនេះកំពុងមកទងន់ទៀតក៏ដោយប៉ុន្តែបងប្អូនអរគ្នាមើលស្បែកខ្ញុំអត់ធ្លាក់ចុះទេណាយ៉ានេះមកទៀតណាចិត្តល្អហ្មងណាហឹមឃើញទេឃើញស្បែកគេបងប្អូនអរគ្នាស្បែកយើងឡើងភ្លឺខុសគ្នាដោយដៃនេះយើងធ្វើធ្វើកិច្ចការផ្ទះធ្វើអីបងប្អូនអញ្ចឹងវាខុសគ្នាណាពណ៌សវលតែបើកន្លែងដែលយើងអត់អត់អត់ប៉ះពណ៌អត់នេះអីឃើញទេបងប្អូនឡើងលក្ខណៈថាគឺភ្លឺថ្លាអញ្ចឹងតែម្ដងណាចាហើយមិនមែនទៅចាក់ថ្នាំឲ្យសទៅព្យួរសរោមឲ្យសលាបលេបកស្បែកខាត់ស្បែកអីគឺអត់ទេណាគឺខ្ញុំញ៉ាំតែ collagen នេះឯងណាបងប្អូនណាចាស្ដាយដល់ហើយអត់ទាន់បានមើលដល់ចប់មិនដឹង promotion អីខ្លះអូយអញ្ចឹងអ៊ំស្រីប្រហែលជារវល់អត់អីទេចាជំរាបលាអ៊ំស្រីចាំមើលតំណាងនៅខាងបារាំង live ក៏បានដែរខ្ញុំទិញ collagen ម្សៅបានញ៉ាំបាន3ថ្ងៃហើយ ស្រីមុំអូយអរគុណច្រើនបងហើយញ៉ាំទៅមិនដែរ3ថ្ងៃហ្នឹង អ្នកខ្លះគាត់ញ៉ាំ3ថ្ងៃហ្នឹងគឺឃើញផលបានខ្លះហើយអ្នកខ្លះទៀតគឺលក្ខណៈថាមួយអាទិត្យអីបានទៅគឺចាប់ផ្ដើមឃើញផលហ្មងណាចា how much តម្លៃ79ដុល្លារនៅប្រទេសកម្ពុជាបងណានៅ US វិញតម្លៃ75ចា75ណាតិចទៀតធ្វើ promotion ជូនបងតម្លៃគឺពិសេសខ្លាំងហ្មងអត់តែមាន promotion ទេណាដូចភ្ញៀវគាត់ដឹងហើយតែនេះខ្ញុំលក់មិនគឺតម្លៃប៉ុណ្ណឹងហើយចាអត់ដែលមានការបញ្ចុះតម្លៃនោះទេសូម្បីតែ1ដុល្លារក៏អត់ចុះដែរណាអានេះគឺនេះខ្ញុំធ្វើ promotion ពិសេសហ្នឹងគឺឱកាសចាជិតបនភ្ជុំប្រពៃណីជាតិខ្មែរយើងពេលខាងមុខហ្នឹងក៏ដូចជាប្រពៃណីចានៅប្រទេសកូរ៉េដូចគ្នាណាចា New Zealand ក៏មានដែរបង New Zealand ក៏មាន promotion ជូនបងដែរចាំតាក់តង chat ទៅតំណាងនៅខាង New Zealand ណាដោយសារអីប្រទេសនីមួយៗយើងអាចធ្វើការ promotion រៀងខុសៗគ្នាតិចតួចចាហ្នឹងហើយប៉ុន្តែធ្វើ promotion ជូនបងដូចគ្នាណាចាហើយសម្រាប់អត្ថប្រយោជន៍ collagen ផ្សារនេះជួយទៅលើអីខ្លះអ្នកដែលគាត់អាឡែស៊ីចាញ់អាកាសធាតុទៅបងប្អូនណាមិនថាអាកាសធាតុប្រែប្រួលយ៉ាងម៉េចទេនៅប្រទេសដែល4រដូវចូលដល់ខែត្រជាក់ផ្ដាសាយលក្ខណៈថាកតាឈិតឈិតហ្មងណាចាចូលដល់ខែលក្ខណៈថាផ្ការីកត្រូវលំអងផ្កាគឺដឹងអាផ្ដាសាយហើយកតាឈិតឈិតដូចគ្នាចូលដល់ខែក្តៅបងប្អូនណាចាចេញទៅក្រៅលក្ខណៈថាត្រូវតែពលឺព្រះអាទិត្យទេគឺហៀទឹកភ្នែកមកឆ្វោកហ្មងណាចាអាហ្នឹងគឺជាការអាឡែស៊ីមួយដែលអង្គឌីគ័ររាងកាយរបស់យើងអត់សូវរឹងមាំល្អអញ្ចឹងញ៉ាំ collagen នេះគឺមានវីតាមីន C ខ្ពស់ជួយឲ្យបងប្អូនទាំងអស់គ្នាបាត់អស់ហើយរាល់អាការៈបែបហ្នឹងណាចាអាឡែស៊ីគឺប្រកែខ្លាំងលេខ1ហ្មងនារីនារីលក្ខណៈថាឈឺចុកចាប់មុនមកខែថ្ងៃឈឺចុកលមូលមិនក៏ដោយបងប្អូនណាចាញ៉ាំតែមួយរយៈអេអាការៈហ្នឹងគឺបាត់តែម្ដងណាជា100%ហ្មងមិនមែនថ្នាំជាបាយប៉ុន្តែខ្លាំងជាងថ្នាំទៀតបងប្អូនណាចាសួស្តីបងយូណាជំរាបសួរបងចាសួស្តីអ្នកទៅចូលមកក្រោយៗទាំងអស់គ្នាចូលមកជួយ share ម្នាក់មួយផងណាតនយើងថ្ងៃនេះគឺ promotion ពិសេសជូនតែម្ដងណាហើយអ្នកដែលគាត់ទិញគឺដឹងហើយអត់មាន promotion ទេមែនទេព្រោះមួយរយៈនេះគឺយើងលក្ខណៈថាលក់ដាច់មែនតើនៅខ្មែរអីវ៉ាន់គឺចង់ដាច់ stock ទៀតហើយនៅសល់តាម៉ានេះណាតតមួយរយៈទៀតបានទៅដល់មានទៀតញ៉ាំមិនកុំឲ្យឡើងគីឡូអូនចាបងញ៉ាំកុំឲ្យឡើងគីឡូបងឆុងញ៉ាំពេលព្រលឹមឡើងណាព្រលឹមឡើងញ៉ាំអីហើយឬក៏មុនអាហារពេលព្រឹកក៏បានដែរឆុងញ៉ាំឬក៏ថ្ងៃត្រង់ក៏បានដែរណាបងណាចាឆុងញ៉ាំទៅឆុងញ៉ាំបែបហ្នឹងទៅណាបងណាចាឆុងញ៉ាំបែបហ្នឹងទៅញ៉ាំបែបហ្នឹងឲ្យបានទៀងទាត់ឲ្យបានទៀងពេលវេលាបងនឹងប្លែកហ្មងចាមួយសប្តាហ៍ទៅគឺបងចាប់ផ្ដើមប្រែប្រួលហើយមានអារម្មណ៍ថាស្បែកសភ្លឺថ្លាចេញពីខាងក្នុងជាងមុនស្បែកមានជាសំណើមមានជាទឹកជាងមុនស្បែកដែលលក់លក្ខណៈថាចារៀងផេះផេះកែងដៃកែងជើងអីហ្នឹងក៏ជួយកាត់បន្ថយដែរហើយសក់របស់យើងដែលឧស្សាហ៍ឈូឆរណាបងប្អូនណាចាសក់ដែលជ្រុះច្រើនសក់លក្ខណៈថាចាកក់ស្បូអីក៏អត់ត្រូវក៏អត់ត្រូវណាចាហើយជ្រុះទៅជ្រុះទៅអ្នកខ្លះវិញគឺតងាលហើយតាមបរិវេណនេះបងប្អូនណាពីមុនខ្ញុំក៏អញ្ចឹងដែរខ្ញុំអត់ដែលហ៊ានចងសក់លើកឲ្យឃើញថ្ងាសខ្ញុំអញ្ចឹងណាបងប្អូនដោយសារអីដឹងហ៎ថ្ងាសយើងលក្ខណៈថាវាវាវាអស់សក់ទៅមើលទៅឡើងថ្ងាសឡើងទលាយឡើងលក្ខណៈថាយន្តហោះចតបានណាអ្នកទាំងអស់គ្នាយល់ទេយល់លើហ្នឹងទេចាអញ្ចឹងអត់ដែលហ៊ានទេណាចាអត់ដែលហ៊ានចងលើកសក់អញ្ចឹងទេតែខ្ញុំមក live មួយរយៈហ្នឹងណាហេតុអីបានខ្ញុំឧស្សាហ៍លើកអញ្ចឹងឡើងម៉េះដោយសារអីឥឡូវថ្ងាសយើងលក្ខណៈថាចាគឺស្មើហ្មងឃើញអត់ដល់ពេលអញ្ចឹងគឺមើលទៅស្អាតណាអ្នកទាំងអស់គ្នាចាស្អាតបើពីមុនវិញអូនិយាយពីថាឡើងតងាវចាអស់អលេងហ្មងសក់នៅតាមគៀនគៀននេះហើយនៅតាមនេះអីនឹងមើលឃើញដល់ស្បែកក្បាលតែមើលឥឡូវមើលសក់ខ្ញុំមើលចានិយាយទៅយើងប្រើផលិតផលក្រៅល្អមិនក៏ដោយបើសិនជាខាងក្នុងរបស់យើងណាអត់មានជីវជាតិបំពន់គ្រប់គ្រាន់ណាក៏សក់របស់យើងអត់អាចដោះលូតលាស់មកវិញបានដែរជ្រុះហើយគឺមានតែតងាវតែម្ដងណាចាគឺមានតែតងាវតែម្ដង Good good morning បងចាមុនតាំមុនតាំចាចាអត់ជួយសួស្តី Hello ស៊ី Hello Hello everyone ចាសួស្តីបងបងសុនណារីចាបងសុនណារីសួស្តីបងនិយាយទៅចាអឺអ្នកជនជាតិអីបាននិយាយខ្មែរច្បាស់ម្ល៉េះខ្ញុំជនជាតិខ្មែរបងជនជាតិខ្មែរនេះគឺនិយាយខ្មែរឡើងច្បាស់ខ្ញុំជនជាតិខ្មែរហ្នឹងណាចាហើយអឺសូមបញ្ជាក់មួយទៀតណាថា collagen នេះណា ជនជាតិអ៊ីស្លាមបងប្អូនណាចាជនជាតិអ៊ីស្លាមក៏គាត់អាចធ្វើការទទួលទានបានដែរព្រោះអីយើងមានទទួលស្គាល់តាំងពីក្រសួង Health ចាខាងលក្ខណៈថាលិខិតអនុញ្ញាតឲ្យជនជាតិអ៊ីស្លាមក៏គាត់អាចធ្វើការទទួលទានបានដែរសំបីតាភ្ញៀវយើងគឺមានជនជាតិអ៊ីស្លាមគាត់ទិញយកទៅញ៉ាំច្រើនមែនតើព្រោះដោយសារអីជនជាតិអ៊ីស្លាមខ្លះគឺគាត់លក្ខណៈថាមុននឹងញ៉ាំអីគឺគាត់ត្រូវមើលណាចារបស់ខ្លះគាត់អត់អាចញ៉ាំបានទេអញ្ចឹងណាប៉ុន្តែ collagen នេះខ្ញុំគឺគាត់អាចធ្វើការទទួលទានបានណាបងប្អូនណាចាអាចធ្វើការទទួលទានបានចាស្មានតែកូតាស្មានតាកូរ៉េស្មានតាកូរ៉េពីមុនខ្ញុំធ្លាប់នៅកូរ៉េបងខ្ញុំរស់នៅប្រទេសកូរ៉េ6ឆ្នាំមកចាឥឡូវខ្ញុំមកនៅអាមេរិកចាជំរាបសួរបងប្អូនចូលមកក្រោយក្រោយចាអ្នកណាក៏ថាដូចកូរ៉េដែរបងអើយចាកាត់គ្រប់សាសនឹងខ្ញុំមកនិយាយទៅកាត់ច្រើនពេកឡើងវល់ហើយមែនតើចាប៉ុន្តែកូនខ្មែរខ្ញុំដើមកំណើតកូនខ្មែរជនជាតិខ្មែរយើងណាចាខ្ញុំទឹកមួយសិនចាំតិចបងប្អូនណាខ្ញុំយកនេះមួយសិន OK ចាំតិចសិនមើលសំឡីខ្ញុំខ្ញុំថាមកយកសំឡីអ្នកទាំងអស់គ្នាហើយដល់ពេលមើលសំឡីខ្ញុំសំឡីខ្ញុំនៅសល់តែកំប៉ុងអឺខ្ញុំថាទុកមកដបហ្នឹងទុកទុកជូតមកខ្លួនឯងព្រោះអស់ហើយហ្នឹងហើយនៅសល់តែកំប៉ុងអូយហើយខ្ញុំលក់ឡើងអត់ដឹងថាទុកប្រើខ្លួនឯងមិនអីមិនទេនេះមែនតើខ្ញុំប្រើអស់មកកំប៉ុងបាត់ហើយហើយនៅសល់តែតាសបកទៅទេអើយមើលទៅបកចោលថ្ងៃមុនភ្លេចយកបោះចោលអូនេះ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 នៅសល់បានមួយនេះទុកប្រើដែរអ្នកទាំងអស់គ្នាអើយអស់លេងសំឡីហ្នឹងហ៎ចាសួស្តីអ្នកទាំងអស់គ្នាមើលឃើញខ្ញុំអីមើលឃើញខ្ញុំមើលឃើញច្បាស់ហ៎ថ្ងៃនេះធុងវល់វល់មិនទេគេងអត់ឆ្អែតហ៎គេងអត់ឆ្អែតធុងវល់វល់ page នេះនិយាយវាថាឡើងសស្គូល្អម្ល៉េះដល់ពេលអឺ Facebook នេះវិញឡើងឡើងលក្ខណៈថាក្រហមក្រហមបងប្អូនអរគ្នាមានចម្ងល់ថងណាអាចធ្វើការសួរបានណាហ្នឹងហើយចង់សួរនាំអីសួរមកណាអាចធ្វើការសួរបានឥឡូវហ្នឹងគឺខ្ញុំទៅបន្តទៀតអ្នកទាំងអស់គ្នាមើលខ្លួនឯងសិនឡូអ៊ីនធឺណិតអត់ដើរអីចេះតែនិយាយតែឯង OK ឥឡូវនេះខ្ញុំទៅបន្តទៀតជាមួយនឹង collagen ម្សៅនេះណាចានិយាយទៅអ្នកអាឡែស៊ីដូចខ្ញុំនិយាយចឹងគឺបកកែខ្លាំងលេខ1អ្នកដែលគាត់ភ្នែកលក្ខណៈថាឧស្សាហ៍ស្វាំងណាបងប្អូនណាឧស្សាហ៍លក្ខណៈថារយភ្នែកឧស្សាហ៍ហៀហូរទឹកភ្នែកត្រូវម៉ាស៊ីនត្រជាក់ក៏ហៀទឹកភ្នែកទៅក្រៅត្រូវតែពលឺព្រះអាទិត្យបន្តិចក៏ហៀទឹកភ្នែកគឺជួយបានខ្លាំងមែនតើដោយសារអីនៅក្នុងនេះគឺមានវីតាមីន A ខ្ពស់ខ្លាំងមែនតើណាបងប្អូនណាចាវីតាមីន A ហ្នឹងគឺជួយទៅលើភ្នែកខ្លាំងហើយក៏ជួយធ្វើឲ្យស្បែកយើងភ្លឺរលោងម៉ត់ចាទន់ល្មើយបែបលក្ខណៈថាដូចស្បែកកូនងាអញ្ចឹងចាវាល្អមែនចង់ញ៉ាំដែរចាស៊ីនិយាយទៅអាចចូលទៅមើល feedback បានព្រោះអីអឺស៊ីមើលទៅគឺដឹងហើយថាផលិតផលល្អមិនល្អព្រោះអ្នកលក់គឺនិយាយតែងតែ promote ថាផលិតផលខ្លួនឯងល្អហើយប៉ុន្តែខ្ញុំអត់ដែល promote អ្វីហួសលើសពីការពិតទេណាខ្ញុំចូលចិត្តនិយាយអីដែលជាការពិតជាក់ស្ដែងរូបមន្ត ingredient ហើយនឹង feedback ដែលបានពីភ្ញៀវផ្ទាល់និយាយទៅសឹងថាមិនសឹងមិនជឿហ្មងបងប្អូនដល់ថ្នាក់អ្នកកើតកើតគីសគេញ៉ាំបាត់ទេបងប្អូនញ៉ាំហើយលាយគីសបងប្អូនអ្នកកើតលក្ខណៈថាចាចូលឈានដល់មហារាជពវៀនកាពះហ่ะក៏គេញ៉ាំបាត់ដែរអ្នកមហារាជស្បូនបងប្អូនណាគេញ៉ាំហើយជាចាមិនជានឹងដាច់100%ទេប៉ុន្តែផ្សះលក្ខណៈថាល្អខ្លាំងជាងថ្នាំពេទ្យទៀតបងប្អូនគេញ៉ាំថ្នាំពេទ្យជាច្រើនហើយអត់ធូរអត់បាត់ទេប៉ុន្តែញ៉ាំ collagen នាងខ្ញុំណាសឹងថាបោះចោលថ្នាំពេទ្យទៅបងប្អូនទៅពេទ្យដល់ថ្នាក់ពេទ្យគាត់ភ្ញាក់ផ្អើលបងប្អូនណាចាដល់ថ្នាក់ថាមនុស្សបត់ជើងមកគឺឡើងចេញឈាមឯនឹងអ្នកទាំងអស់គ្នាចាប៉ុន្តែដល់ពេលញ៉ាំ collagen នាងខ្ញុំនេះគេជាហើយខ្ញុំនិយាយមួយទៀតមានពីរអ្នកប្តីប្រពន្ធគាត់ឆ្លងកូវីដណា ប្រពន្ធគឺគាត់ញ៉ាំ collagen នាងខ្ញុំរាល់ថ្ងៃរាល់ថ្ងៃហើយបើខាងស្វាមីវិញឲ្យញ៉ាំគឺគាត់អត់ញ៉ាំទេព្រោះគាត់មិនដឹង collagen នឹងអីចឹងណាព្រោះឮតែថា collagen ល្បីល្បីញ៉ាំទៅឲ្យតែស្បែកស្អាតសក់កញ្ចក់ស្អាតចឹងណាដល់ពេលគាត់ឆ្លងកូវីដទាំងប្តីទាំងប្រពន្ធណាចាគឺប្តីឆ្លងលក្ខណៈថាគឺកម្រិតធ្ងន់ហើយប្រពន្ធវិញគឺស្រាលមែនតើណាបងប្អូនណាចាគឺកម្រិតស្រាលដោយសារអីពេលញ៉ាំ collagen នេះទៅបងប្អូនណាមានអាហារូបត្ថម្ភគ្រប់គ្រាន់មានវីតាមីនគ្រប់គ្រាន់ដូចជាវីតាមីន C វិញគឺខ្ពស់ខ្លាំងមែនតើជួយអង្គនៃគល់យើងរឹងមាំណាទោះយើងឆ្លងជំងឺទោះយើងលក្ខណៈថាងាយផ្ដាសាយងាយអីណាក៏អត់ងាយផ្ដាសាយអត់ងាយឈឺដូចពីមុនដែរចឹងបាននាងខ្ញុំប្រាប់ថាអ្នកដែលគាត់អាឡែស៊ីឧស្សាហ៍ផ្ដាសាយឧស្សាហ៍កតាឧស្សាហ៍អីហ្នឹងណាញ៉ាំទៅគឺបាត់ទៅបងប្អូនណាមានអតិថិជនខ្ញុំជាច្រើនមែនតើដែលគាត់ញ៉ាំហើយបាន feedback ហ្នឹងណាចានិយាយទៅច្រើនខ្លាំងមែនតើហ្មងណាភ្ញៀវខ្ញុំទិញ collagen ទាំងជនជាតិនេប៉ាល់ទៀតម៉ែអើយព្រោះកន្លែងខ្ញុំធ្វើការមានជនជាតិចម្រោះអូអញ្ចឹងបងមានតាំងពីជនជាតិនេប៉ាល់ញ៉ាំទៀតចានិយាយទៅគ្រប់ជនជាតិហើយអ្នកដែលគាត់ញ៉ាំមកតាំងពីហ្វីលីពីនតាំងពីវៀតណាមចាតាំងពីជនជាតិថៃទៀតចាហើយអាកាំងក៏មានដែរណាអាកាំងមានទាំងអាកាំងសអាកាំងខ្មៅគាត់ញ៉ាំ collagen នេះខ្ញុំនេះហើយញ៉ាំជក់ណាឲ្យគាត់ញ៉ាំមួយថ្ងៃតែមួយស្លាបព្រាណាគាត់ទាញ៉ាំដល់ទៅ2ស្លាបព្រាគាត់ថាញ៉ាំទៅគាត់មានកម្លាំងធ្វើការហើយអត់ធ្វើឲ្យគាត់លក្ខណៈថាញ៉ាំអីផ្ដេសផ្ដាសទៀតណាព្រោះនៅស្រុកនេះបងប្អូនចានិយាយទៅជនជាតិអាកាំងមានគាត់ធំធំណាហើយគាត់លក្ខណៈថាមនុស្សញ៉ាំច្រើនអញ្ចឹងមៀតធំអាចាធំមែនតើហ្មងហើយគាត់ញ៉ាំ collagen នាងខ្ញុំនេះចាគាត់ញ៉ាំមួយថ្ងៃដល់ទៅ2ស្លាបព្រាឲ្យញ៉ាំមួយស្លាបព្រាអត់គាត់អត់ព្រមគាត់ថាញ៉ាំ2ស្លាបព្រាអញ្ចឹងទៅគាត់មានកម្លាំងធ្វើការហើយអត់ធ្វើឲ្យគាត់ឃ្លានអីផ្ដេសផ្ដាសទៀតចាគាត់ឆុងញ៉ាំមួយថ្ងៃដល់ទៅ2ស្លាបព្រាប៉ុន្តែខ្ញុំសូមណែនាំបងប្អូនអរគ្នាថាញ៉ាំមួយថ្ងៃតែមួយស្លាបព្រាបានហើយដោយសារអីនៅក្នុងរូបមន្តរបស់យើងហ្នឹងណាចាគឺមានគុណភាពខ្លាំងស្រាប់ទៅហើយអញ្ចឹងគឺយើងអត់ញ៉ាំសម្រុកខ្លាំងពេកទេណាមិនចង់ស្អាតលឿនញ៉ាំមួយថ្ងៃ2 3ស្លាបព្រាអីគឺអត់ទេមួយថ្ងៃគឺតែមួយស្លាបព្រាទៅគឺបានហើយចាមួយថ្ងៃគឺមួយស្លាបព្រាទៅគឺបានហើយណាហើយអ្នកដែលគាត់មានបញ្ហាស្បែកស្ងួតស្បែកដូចជាសបកឈើស្បែកដូចជាលក្ខណៈថាចេះបងប្អូនណាគ្រាន់តែប៉ះចេះមកគឺដូចព្រិលធ្លាក់ចឹងលក្ខណៈថាគឺឡើងសសពុះបែកប្រុយចឹងណាចាញ៉ាំ collagen នេះទៅជួយផ្ដល់ជាតិសំណើមជាតិទឹកណាអត់ធ្វើឲ្យស្បែកបងប្អូនអរគ្នាស្ងួតដូចពីមុនទេស្បែកលើងលក្ខណៈថាគឺមានជាតិសំណើមហើយទន់ល្មើយពេលបងប្អូនអរគ្នាញ៉ាំអានេះហើយពេលយើងមុជទឹកហើយដោះខ្លួនអីហើយមានអារម្មណ៍ថាដូចយើងខាត់ស្បែកទៅហើយចឹងមានអារម្មណ៍ស្បែកយើងគឺឡើងទន់ហ្មងបងប្អូនណាចាហើយអ្នកមានបញ្ហាជាំអាចរយស្នាមឲ្យខ្មៅចាហើយនឹងសង្វាគឺជួយកាត់បន្ថយបានទៀតមិនថាសង្វាថ្មីថ្មីសង្វាពីមុនពីដើមក៏ដោយញ៉ាំទៅធ្វើឲ្យសង្វាយើងណាលក្ខណៈថាអាលុបម្ដងបន្តិចម្ដងតិចមើលទៅគឺស្រាលណាមើលទៅអត់សូវឃើញសង្វាដូចពីមុនទេហើយជាំអាចរយស្នាមឲ្យខ្មៅវិញក៏ជួយកាត់បន្ថយដូចគ្នាណាបងប្អូនណាចាប៉ុន្តែបើថាឲ្យធានាបាត់100%ទាំងស្រុងអីគឺអត់ទេតែពេលបងប្អូនអរគ្នាប្រើឈុតព្យាបាលជាំអាចរយវិញណាញ៉ាំ collagen នេះពីខាងក្នុងណាគឺជួយបានច្រើនខ្លាំងមែនតើឆាប់ឃើញផលលឿនណាណាចាយើងញ៉ាំពីខាងក្នុងផងយើងលាបរបស់ខាងក្រៅផងឃើញប្រសិទ្ធភាពល្អចាបង detox លក់មិនពេញបងចាអូនសម្លាញ់ detox តម្លៃ55000ណានៅប្រទេសកូរ៉េឥឡូវហ្នឹងទិញមួយបញ្ចុះជូនអូន7000វ៉ុនណា7000វ៉ុនអត់ដែលមានទេ promotion ហ្នឹងចាបងប្រាប់ promotion ឲ្យហើយទៅព្រោះអូនជាមួយដែលតាមដានយូរហើយចា55000វ៉ុនបញ្ចុះ7000វ៉ុនបើអូនយក2កំប៉ុងបញ្ចុះដល់ទៅប្រហែល20000វ៉ុនកម្រមានណាអូនសម្លាញ់ហើយកម្រមានណាហើយអូនឯងអាចយកអីមួយទៀតក៏បានដែរមិនបាច់ចាំយកតា detox នេះទេយក collagen គ្រាប់មួយក៏បញ្ចុះ20000យក collagen ម្សៅមួយក៏បញ្ចុះ20000យកវីតាមីននារីមួយក៏បញ្ចុះ20000យកសម្រក់ទងន់មួយទៀតក៏បញ្ចុះ20000ញ៉ាំជាឈុតបែបនេះណាផ្ដោតទៅលើការសម្រក់រាងណាស្រក់ទាំងគីឡូសាច់អូនឯងហាប់តឹងណែនស្បែកភ្លឺថ្លាហើយណាមិនថាបឿកដើមដៃទេគឺស្រក់ទៅទាំងអស់តែម្ដងអញ្ចឹងមួយឈុតនេះណាអានេះតម្លៃវា67000អូនណា67000បូកណាអានេះ55000តែទិញឥឡូវហ្នឹងគឺបញ្ចុះ20000វ៉ុនហើយ free ថ្លៃដឹករហូតទៅដល់មុខផ្ទះអូនទៀតណាចាបើយើងចង់បានជាអញ្ចឹងតែបើយកមួយត្អែងគឺបញ្ចុះ7000វ៉ុនណាចាបញ្ចុះ7000វ៉ុនបងប្អូនណាចាចានៅអាមេរិកខ្ញុំស្មានតែនៅកូរ៉េចាមកនៅអាមេរិកអូនៅ USA មក3ឆ្នាំជាងហើយចា How much ស៊ីចង់សួរមួយណាដែរស៊ី collagen ម្សៅមែន collagen ម្សៅតម្លៃ79ដុល្លារនៅប្រទេសកម្ពុជាណានៅអាមេរិកតម្លៃ75ចា ញឥឡូវនោះគឺ promotion ពិសេសជូនដូចគ្នានៅប្រទេសកម្ពុជាបងប្អូនដែលជាអតិថិជនគ្រប់ត្រគឺគាត់ដឹងស្រាប់ហើយតម្លៃគឺពេញចាគឺពេញចា79ដុល្លារនៅប្រទេសកម្ពុជា free ថ្លៃដឹកតែទិញឥឡូវនឹងវិញគឺបញ្ចុះ7ដុល្លារណា7រៀលបងប្អូនណាយកពីកំប៉ុងចោះជូនបងប្អូនដល់គ្នាចាប៉ុន្មានទៅគឺដល់ទៅ20រៀលបងប្អូនណាចាដល់ទៅ20រៀល free ថ្លៃដឹកទូទាំងខេត្តក្រុងទាំងអស់ free ថ្លៃដឹកទូទាំងខេត្តក្រុងយកពីរទៅគឺចំណេញខ្លាំងបងប្អូនណាព្រោះអីកម្រមាន promotion ហ្នឹងណាហើយទោះបងប្អូនអរគ្នាអត់យកម្សៅទាំងពីរណាយកគ្រាប់មួយម្សៅមួយក៏បានដែរល្អញ៉ាំខ្លាំងញ៉ាំបែបនេះណាផ្ដោតអ្នកគាត់ផ្ដោតចង់បានស្បែកស្អាតលឿនណាញ៉ាំពីរនេះបញ្ចូលគ្នាបងប្អូនហើយស្បែកដូចត្រីអត់សកាអញ្ចឹងឡើងអាលងចែងចាំងពីខាងក្នុងចាំមើលដូចខ្ញុំលាបនេះឲ្យបងប្អូនអរគ្នាព្រោះអីខ្ញុំនៅក្នុងមលប់អញ្ចឹងមើលអត់សូវឃើញស្បែកអាឡូហ្មងណាណាចាំមើលខ្ញុំលាបគ្រីមនេះឲ្យបងប្អូនអរគ្នាខ្ញុំឧទាហរណ៍ឲ្យបងប្អូនអរគ្នាយល់ណាពេលយើងញ៉ាំផលិតផលនេះហើយកុំថាខ្ញុំចេះតែនិយាយណាពេលញ៉ាំឈុតនេះបែបនេះហើយពេលបងប្អូនអរគ្នាដើរខាត់កាត់តាក្រមពលឺថ្ងៃអីបន្តិចហ្នឹងមិនមែនយើងទៅហាថ្ងៃហ្មងទេគាត់ថាចេះយើងចេញទៅក្រៅជាមួយនឹងពលឺព្រះអាទិត្យណាគឺស្បែកយើងលក្ខណៈថាចេះបងប្អូនឡើងអាឡងឡើងអាឡងភ្លឺហ្មងណាអាឡងភ្លឺផ្លែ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 ដូចលក្ខណៈថាគឺជាតិសំណើមជាតិទឹកហ្នឹងគឺវាចេញមកពីខាងក្នុងហ្មងណាបងប្អូនចាគឺពីខាងក្នុងអញ្ចឹងហ្មងណាចាគឺអាឡងអាឡងបែបហ្នឹងអញ្ចឹងណាចានេះដោយសារនេះខ្ញុំនៅនៅក្នុងបន្ទប់អញ្ចឹងវាអត់អាចឃើញភ្លឺអញ្ចឹងបានទេតែខ្ញុំចង់ឲ្យបងប្អូនអរគ្នាយល់បែបហ្នឹងណាពេលញ៉ាំអាហ្នឹងទៅគឺមានអារម្មណ៍អញ្ចឹងហ្មងណាចាគឺមានអារម្មណ៍អញ្ចឹងហ្មងហើយពេលញ៉ាំហើយមានអារម្មណ៍ថាស្រួលខ្លួនមែនតើអ្នកគាត់ចង់ថែរាងថែដូចបំណងអ្នកចង់ឡើងគីឡូឡើងគីឡូដូចបំណងទៀតហើយមានអតិថិជនខ្ញុំជាច្រើនមែនតើនារីនារីដែលគាត់ឈឺចុកចាប់មុនមកខែថ្ងៃញ៉ាំបាត់100%បងប្អូនញ៉ាំអានេះហើយទោះឈប់ញ៉ាំមកបងប្អូនក៏ខែថ្ងៃរបស់យើងមកទៀងទាត់ហើយអត់ឈឺដូចមុនទៀតគ្រាន់ថាយើងញ៉ាំផលិតផលដែលត្រូវល្អហើយយើងអត់ចង់ផ្ដាច់ទេមែនទេចាគឺយើងចង់ញ៉ាំរហូតហើយចឹងបងប្អូនអរគ្នាអាចធ្វើការញ៉ាំរហូតជាមួយ collagen ម្សៅមួយថ្ងៃកន្លះស្លាបព្រាឬក៏ញ៉ាំមួយថ្ងៃខានមួយថ្ងៃក៏បានដែរអត់អីទេចាញ៉ាំបានបែបនឹងរហូតណាចាពួកអីនៅក្នុងរាងកាយរបស់យើងណាពីមួយឆ្នាំទៅមួយឆ្នាំណាជាពិសេសអ្នកដែលគាត់វ័យរៀងច្រើនគឺថយចោះជាមួយនឹងការផលិត collagen ហើយចង់ធ្វើឲ្យបងប្អូនអរគ្នាមើលទៅស្បែកខ្មៅស្អាប់ជាងមុនចាមើលទៅកើតទៅជាអាចរយស្នាមឲ្យខ្មៅស្បែកដែលលក្ខណៈថាអត់ហាប់តឹងណែដោយកាយើងនៅយុវវ័យទេស្បែកដែលយើងលក្ខណៈថាចេះតែកើនទៅកើនទៅពីមួយឆ្នាំទៅមួយឆ្នាំណាគឺមើលទៅស្បែកយើងគឺស្អាប់ហើយស្អាប់ហើយឡើងមើលទៅឃើញស្នាមឲ្យខ្មៅទូចទូចចាហើយនឹងភាពយាធ្លាក់នៃស្បែកអាហ្នឹងគឺអីដោយសារតែ collagen របស់យើងគឺអត់ផលិតល្អដូចពីមុនណាព្រោះអីបងប្អូនអរគ្នាចា collagen គឺវាចាប់ផ្ដើមបាត់បង់ពីអាយុ30ទៅណាចា30ទៅចាប់ផ្ដើមបាត់1.5%ឯងប៉ុន្តែអត់ទាន់ដល់វ័យ30ទេអ្នកខ្លះបំផ្លាញ collagen ដោយខ្លួនឯងណាចាដូចជាសម័យកូវីដចឹងអ្នកខ្លះគឺគាត់មានលក្ខណៈថា stress ច្រើនអញ្ចឹងណា stress ច្រើនអត់សូវបានគេងអីចឹងញ៉ាំចំណីអាហារអីលក្ខណៈថាអត់សូវបានប្រុងប្រយ័ត្នហើយបំពុលពីមជ្ឈដ្ឋានខាងក្រៅសវោទៅដោយធូលីដីផ្សែងជាតិពុលជាតិកខ្វក់អីទៀតអញ្ចឹងណាវាធ្វើឲ្យការផលិត collagen របស់យើងហ្នឹងក៏រអាក់រអួលហើយក៏ធ្វើឲ្យស្បែករបស់យើងខ្មៅស្អាប់តាមនឹងដែរចាហ្នឹងគឺការបំផ្លាញពីមជ្ឈដ្ឋានខាងក្រៅផងនិងដល់យើងខ្លួនឯងផងដល់យើងអីយើង stress គេងឲ្យបានគ្រប់គ្រាន់ចាហើយបើយំវិញក៏ក៏នេះណាបងប្អូនប៉ះពាល់ការផលិត collagen យើងដែរណាចាហើយមួយវិញទៀតអ្នកដែលគាត់ចូលចិត្តញ៉ាំចំណីអាហារដែលមិនល្អដូចជារបស់ចៀនបដៅបំពងសាច់ដែលប្រឡាក់ជាមួយស្ករយកទៅចៀនបដៅបំពងអីចឹងណាយកទៅអាំងយកទៅអីហ្នឹងអាហ្នឹងក៏ខូចប៉ះពាល់នៃការផលិត collagen យើងដូចគ្នាអញ្ចឹងហើយធ្វើឲ្យស្បែករបស់យើងណាមើលទៅឆាប់យាជ្រាវជ្រួញហើយមើលទៅឆាប់ជាំខ្មៅអាចរយទៀតចាអញ្ចឹងនៅពេលបងប្អូនអរគ្នាញ៉ាំជាមួយនឹង collagen នេះទៅណាជួយឲ្យស្បែកយើងគឺមើលទៅហាប់តឹងណែនណាបងប្អូនណាទោះបងប្អូនអ្នកគ្នាធ្លាប់ឡើងគីឡូស្រកគីឡូវិញក៏ដោយក៏មើលទៅស្បែករបស់យើងសាច់ឈាមរបស់យើងគឺនៅតែភ្លឺថ្លាស្អាតដែរចាហើយមើលទៅគឺសាច់ហាប់ទៀតសាច់ហាប់ទៀតណាចាហើយអ្នកគាត់ចង់បានយកជាឈុតបែបនេះណាមួយឈុតនេះគឺនៅស្រុកខ្មែរ121ដុល្លារណាចា121ដុល្លារទិញឥឡូវហ្នឹងគឺលក់ជូនបងប្អូនអ្នកគ្នាត្រឹមតែ101ដុល្លារទេអាចញ៉ាំ ញ៉ាំបាន2ខែបងប្អូនណាញ៉ាំបាន2ខែញ៉ាំត្រឹមតែចាប់ពី3ថ្ងៃទៅ1សប្តាហ៍ទេបងប្អូនអរគ្នាគឺនឹងប្លែកខ្លួនឯងតែម្ដងណាញ៉ាំបាន1ខែអូចាសំទោស2ខែណាម្សៅនេះវិញបានដល់ទៅ2ខែជាងចាញ៉ាំបានដល់ទៅ2ខែជាងព្រោះអី collagen គ្រាប់នេះមួយថ្ងៃគឺយើងញ៉ាំតែមួយគ្រាប់ទេហើយ collagen ម្សៅនេះញ៉ាំតែកន្លះស្លាបព្រាទេណាញ៉ាំបែបហ្នឹងបងប្អូនណាបានទាំងស្បែកបានទាំងសុខភាពល្អពីខាងក្នុងអត់ងាយឈឺអត់ងាយផ្ដាសាយចាខាងថ្ងៃមកទៀងទាត់នារីនារីបុរសបណ្ដោះវិញឡើងញ៉ាំហើយគឺឡើងសាច់ដុំបងប្អូនឡើងសាច់ដុំហាប់តឹងណែនតែម្ដងហើយជួយទៅលើការឈឺសន្លាក់ដៃសន្លាក់ជើងឈឺឆ្អឹងឈឺឆ្អែងឈឺលក្ខណៈថាហើមណាបងបងប្អូនហើមដៃហើមជើងហើមខ្លួនអត់ដឹងខ្លួនអីណាក៏អាចធ្វើការទទួល collagen នេះបានសាក់លបងគឺដឹងហ្មងព្រោះអីសំបីតកង់នាងខ្ញុំគាត់បញ្ជនណាឥឡូវគឺចូល95វស្សាណាគាត់ទទួលទានជាមួយ collagen ម្សៅនាងខ្ញុំនេះរាល់ថ្ងៃបងប្អូនគាត់ដើរពិលជិះម៉ូតូបាននៅជួយធ្វើការចៅចៅឡើយណាបងប្អូនចាហើយបងប្អូនដឹងទេពីមុនណាគាត់មានបញ្ហាចេះបងប្អូនគឺហើមហើមដៃហើមជើងអត់ដឹងខ្លួនទេគាត់ទៅពេទ្យផងញ៉ាំទាំងថ្នាំខ្មែរផងអត់បាត់ទេណាបងប្អូនដល់ពេលដាក់ collagen នេះពីអាមេរិកទៅឲ្យគាត់ហូបណាគាត់ហូបជាដូចគេបេះអញ្ចឹងចាជាដូចគេបេះអញ្ចឹងគាត់អត់អាចអត់បានទេអញ្ចឹងបានគាត់ប្រសាផ្សាររហូតចឹង collagen នេះមិនមែនត្រឹមតែយុវវ័យយើងអ្នកដែលគាត់ចង់បានតែស្បែកស្អាតសក់ស្អាតកញ្ចក់ស្អាតទេណាសុខភាពពីខាងក្នុងគឺជួយខ្លាំងមែនតើហើយមនុស្សចាស់វិញណាគឺជួយគាត់បានច្រើនណាស់ណាជួយឲ្យប្រព័ន្ធរំលាយអាហារគាត់ដើរបានល្អចាសម្រួលទៅដល់ការបន្ទោបងធ្វើឲ្យគាត់សម្រានលក់ស្រួលអត់សូវ stress ដូចពីមុនទេព្រោះវ័យកាន់តែចាស់ទៅពិបាកក្នុងការគេងពិបាកក្នុងការទៅបន្ទប់ទឹកមែនតើចាអញ្ចឹងទិញជូនគាត់ភាសាធ្វើឲ្យគាត់មានសុខភាពល្អរឹងមាំបានគាត់អាយុវែងនៅមើលកូនចៅបានយូរបងប្អូនចាចឹងយើងស្រឡាញ់ឪពុកម្ដាយរបស់យើងស្រឡាញ់លោកយាយលោកតាពូមីងរបស់យើងអីទិញជូនគាត់ភាសាទៅមនុស្សចាស់ញ៉ាំច្រើនណាបងប្អូន collagen នាងខ្ញុំហ៎ចាមិនមែនលក់ដាច់តែក្មេងៗទេណានិយាយទៅទៅមនុស្សចាស់ញ៉ាំច្រើនមែនតើហ្មងណាបើនៅអាមេរិកវិញណាអ្នកខ្លះគឺគាត់ញ៉ាំមួយគ្រួសារញ៉ាំខ្លួនឯងល្អមិនល្មមទេបងប្អូនចាណែនាំឲ្យមិត្តភ័ក្តិបងប្អូនរបស់គាត់នៅប្រទេសផ្សេងផ្សេងដូចជានៅកម្ពុជានៅខាងបារាំងអីឲ្យទិញញ៉ាំតតគ្នានិយាយទៅល្បីពីមាត់មួយពីទៅមាត់មួយតែម្ដងបងប្អូនណាព្រោះអី collagen នេះលក់ដាច់សាហាវហ្មងផលិតផលឈានមុខគេហើយហើយឥឡូវចិត្តអស់ដាច់ stock ទៀតណាបងប្អូនណាចាចិត្តអស់ដាច់ stock ទៀតហើយកំពុងតែឲ្យគេផលិតមកថែមហើយនាងខ្ញុំអត់បានផលិតមកចោលយូរយូរទេតាមមួយខែគឺផលិតមួយខែមកផលិតហ្មងណាបើការដឹកជញ្ជូនស្រួលលក្ខណៈថាមិនមែនសម័យកូវីដចេះទៀតណាអូនិយាយវាថាដឹងអស់លឿនមកទេបងប្អូនអ្នកគ្នាមើលចាថ្ងៃទីខែឆ្នាំផលិត collagen នេះខ្ញុំណាសុទ្ធតែឆ្នាំ2023ចាខែ4ខែ4ណាបងប្អូនណាចានិយាយទៅគឺសុទ្ធតែយូរយូរទាំងអស់ខែឆ្នាំមកនេះខ្ញុំអត់ដែលផលិតយកមកហើយសល់ទុកចោចោលកណាដោយសារអីផលិតផលនេះចេញមកដាក់អស់ចេញមកដាក់អស់ហ្មងបងប្អូនភ្ញៀវគឺគាត់ញ៉ាំហើយអត់ដែលបោះបង់ចោលទេចាអត់ដែលបោះបង់ចោលទេគឺលក្ខណៈថាទិញមួយហៅមកវិញ10ទិញមួយហៅមកវិញ10ចាភ្ញៀវខ្ញុំគឺបែបនឹងឯងចាញ៉ាំហើយគឺគាត់ល្អហើយគាត់ចែករំលែកទៅអ្នកដទៃទៀតណាចា See, I take two collagen, peptide, and two multi collagen, and two detox. អូយវ៉ាវស៊ីអរគុណច្រើនអូយនិយាយទៅអតិថិជនលក្ខណៈថាចេះអតិថិជនជាទីជាទីប្រចាំហ្មងណាហើយខ្ញុំធ្វើ promotion ជូនដូចគ្នាស៊ីយកតែពីរនិយាយទៅពីរកំប៉ុងហ្នឹងគឺបញ្ចុះ20ដុល្លារអញ្ចឹងស៊ីយកយក6កំប៉ុងហ្នឹងគឺនាងខ្ញុំបញ្ចុះ60ដុល្លារជូនណា ចាអត់អីស៊ីចាំខ្ញុំ chat ទៅស៊ីឲ្យបូកលុយជូនតាមហ្នឹងណាចឹងស៊ីយកម្សៅនេះ2យក detox 2ហើយនឹង collagen គ្រាប់2 OK ស៊ីអរគុណច្រើនចាំខ្ញុំបិទ live ចាំខ្ញុំអឺគិតលុយជូនស៊ីណានិយាយទៅស៊ីសុជីតាគាត់ទិញខ្ញុំតាំងពីដើមហើយបងប្អូនអរគ្នាគាត់ជាអតិថិជនមួយលក្ខណៈថាគ្រប់ត្រជាមួយនឹងផលិតផលនេះខ្ញុំខ្លាំងមែនតើហ្មងណាហើយគាត់មិនមែនញ៉ាំតែឯងទេចាគាត់មានមិត្តភ័ក្តិគាត់មានអីទៀតចឹងណាគាត់គ្រប់ត្រប្រើខ្លាំងមែនតើអរគុណច្រើនស៊ីសម្រាប់ការគ្រប់ត្ររហូតចឹងណាហើយតន់មានឱកាសល្អ promotion ចាអរគុណច្រើនហើយបងប្អូននៅប្រទេសកម្ពុជាត្រូវការចង់បានរស់រាន់ឡើងណាតន់យើងមាន promotion ជូនហើយអ្នកតបចូលមកថ្មីថ្មីអីជួយ share ឲ្យម្នាក់មួយផងណា Yes sis, thank you. អរគុណច្រើនស៊ីអរគុណដូចគ្នា thank you too. ចានិយាយទៅកម្រមាន promotion ណាអញ្ចឹងខ្ញុំប្រាប់ promotion អ្នកនៅអាមេរិកបន្តិចណាយកមួយបញ្ចុះ7ដុល្លារយកពីរបញ្ចុះ20រៀលបងប្អូនណាចាហើយបងប្អូនអរគ្នាអាចយកមិនបញ្ចូលគ្នាបានទាំងអស់ចាអាចយកមិនបញ្ចូលគ្នាទាំងអស់ណាមិនថា collagen ម្សៅ collagen គ្រាប់ detox អីក៏ដោយឲ្យតែយកពីរមុខគឺបញ្ចុះ20រៀលជូនណាបើយកតែមួយមុខវិញគឺបញ្ចុះ7ដុល្លារណាចាគឺបញ្ចុះបែបនឹងឯងអញ្ចឹងបងប្អូនអ្នកដែលគាត់ត្រូវការចង់បានអាចធ្វើការទៅទិញតំណាងគ្រប់សាខាទាំងអស់តែម្ដងមិនថានៅប្រទេសកូរ៉េនៅបារាំងចានៅខាងជប៉ុនចានៅខាងកាណាដានៅខាងអីទៀតនិយាយទៅប្រទេសផ្សេងផ្សេងទាំងអស់នៅកម្ពុជាដូចគ្នាណាចឹង promotion របស់យើងហ្នឹងគឺធ្វើនាបនឱកាសភ្ជុំបិណ្ឌខាងមុខហ្នឹងចាប៉ុន្តែយើងមកលក់មុននេះហើយ promotion ជូនបងប្អូនអរគ្នាមុននេះហើយស្អាតឲ្យហើយមុនបនណាចាព្រោះអីតាគៀកណាចិត្តដល់ថ្ងៃបនទៀនទៅគឺលក្ខណៈថាការដឹកជញ្ជូនលក្ខណៈថារៀងយឺតទៅបងប្អូនគឺមកមានញឹកខ្លាំងណាចាមកមានញឹកខ្លាំងអញ្ចឹងធ្វើឲ្យវាលក្ខណៈថាកកស្ទះចឹងនេះខ្ញុំមកធ្វើជូនបងប្អូនអរគ្នាមុនឲ្យហើយអញ្ចឹងតើឱកាសល្អរួសរាន់ឡើងណាអូយគ្មានបានមើលនៅ comment នៅខាងនេះនៅអីទេនេះសួស្តីបងប្អូននៅ page មួយនេះ Hello beautiful ចាសួស្តីបងអានីតាជួយ share ឲ្យអ្នកមួយផងបងណាចាថ្ងៃនេះធ្វើ promotion ជូនចា promotion ជូនចាជំរាបសួរបងប្អូនទៅចូលមកថ្មីថ្មីទាំងអស់គ្នាណាហើយ detox វិញក៏បញ្ចុះមួយ7ដុល្លារជូនបងប្អូនទាំងអស់គ្នាផងដែរណាអ្នកដែលគាត់ចាក់បងប្អូនណានិយាយទៅ detox នេះក៏លក់ដាច់ខ្លាំងសាហាវដែរពិបាកក្នុងការបន្តបងណាបងប្អូនចាញ៉ាំច្រើនប៉ុន្តែជុះមកតិចមួយថ្ងៃញ៉ាំ4ដង3ដងតាមអាស្រ័យបងប្អូនអ្នកខ្លះញ៉ាំ5ដងអញ្ចឹងណាប៉ុន្តែអ្នកខ្លះ2ថ្ងៃ3ថ្ងៃ4ថ្ងៃបានទៅបន្ទប់ទឹកម្ដងចង់ធ្វើឲ្យគាត់នេះពោះរបស់គាត់គឺនៅស្ដិលស្ដិលនៅនឹងឯងដូចគេលក្ខណៈថាទម្ងន់4 5ខែអញ្ចឹងណាបងប្អូនអញ្ចឹងញ៉ាំ detox នេះទៅបងប្អូនគឺស្រាលខ្លួនអស់ជាតិពុលអស់លក្ខណៈថាក្បាលពោះដែលស្បុលស្បុលនឹងតែម្ដងណាគឺទៅបន្ទប់ទឹកអស់ស្អាត direct តែម្ដងអ្នកដែលគាត់ពិបាកក្នុងការបន្តបងយក detox នេះទៅញ៉ាំលាងជម្រះជាតិពុលកាកសំណល់មកទាំងអស់ទាំងខ្លាញ់ទាំងអីទាំងអស់តែម្ដងណាបងប្អូនណាចាញ៉ាំច្រើនមកច្រើនញ៉ាំតិចមកតិចចាគឺទៅអស់ស្អាតតែម្ដងអ្នកទឹកនោមផ្អែមលើសឈាមឡើងជាតិស្ករជាតិខ្លាញ់មកក៏ដោយគឺញ៉ាំបានទាំងអស់ណាចាគឺសម្រួលទៅដល់ការបន្តបងសម្អាតជាតិពុលក្នុងរាងកាយតែម្ដងផលិតផលចាផលិតនៅក្នុងសហរដ្ឋអាមេរិកស្តង់ដាររបស់អាមេរិកចាញ៉ាំដោយភាពជឿជាក់និងទំនុកចិត្តណាបងប្អូនណាចាអត់មានផលប៉ះពាល់ដល់សុខភាពឬថ្ងៃក្រោយខ្លាចថាអូឈប់ញ៉ាំទៅខ្លាចប៉ះពាល់ដល់ប្រព័ន្ធរំលាយអាហារកាពះលែងរំលាយដូចមុនអីគឺអត់ទេ detox នេះណាគឺញ៉ាំហើយដូចទៅដាស់ពោះវៀនកាពះឲ្យបងប្អូនអរគ្នាទៅរំលាយអាហារបានលឿនជាងមុនអញ្ចឹងចាញ៉ាំហើយស្រកដើមដៃអត់បងនិយាយទៅអូន detox ហ្នឹងមិនមែនថ្នាំដុតជាតិខ្លាញ់ទេណាមិនមែនថ្នាំជាតិដុតជាតិខ្លាញ់ទេគឺជាការសម្អាតជាតិពុលក្នុងរាងកាយនិងសម្រួលទៅដល់ការបន្ទោបងប៉ុន្តែអាចស្រកបានអូនសាកសម័យគិតចេះទៅបើសិនជាក្នុងរាងកាយរបស់អូនណាអូនញ៉ាំចំណីអាហារហើយអូនអត់ទៅបន្ទប់ទឹកអស់ទេអញ្ចឹងវាបញ្ជូនទៅណាទៅកន្លែងណាស្បែកដែលលក្ខណៈថាកកើតទៅជាខ្លាញ់ឲ្យមើលទៅឃើញយើងធាត់ហ្នឹងឯងដូចជាក្បាលពោះដើមដៃក៏ភ្លៅចាអញ្ចឹងពេលអូនញ៉ាំទៅគឺជួយទៅលើខាងហ្នឹងទៀតអូនណាចាគឺជួយទៅលើខាងហ្នឹងទៀតយក collagen ម្សៅមួយនៅតែខ្មៅចាអ៊ំស្រីចាអរគុណច្រើននឹងអ៊ំស្រីឬក៏បងឯងអរគុណអឺអូនចាំនេះតាក់តងទៅខាងអ៊ំស្រីមួយចាចាំខ្ញុំអឺថតថតមួយសិនអ៊ំស្រីចានិយាយទៅខ្ញុំអត់ដែរឲ្យភ្ញៀវតម្លាក់លេខនៅហ្នឹងអត់អីទេចាំខ្ញុំថតបញ្ជូនទៅកាន់នេះខ្លាចតែគាត់អត់ឃើញ យកពីរហ្មងទៅអ៊ំចំណេញជាង យកពីរទៅចំណេញជាងពីរបញ្ចុះដល់ទៅ20រៀលណា20រៀលហើយចាំខ្ញុំថែម foam លាងមុខជូនមួយទៀតព្រោះ foam ហ្នឹងនៅសល់តែមួយចុងក្រោយឯងចាំខ្ញុំថែម foam លាងមុខមួយទៀតបញ្ចុះ20រៀលហើយថែម foam លាងមុខជូនមួយទៀតណា foam លាងមុខទិញក្រៅក៏26ដុល្លារដែរយកពីរហ្មងទៅចំណេញព្រោះកម្រមាន promotion ហ្នឹងណាភ្ញៀវមានតែគាត់រងចាំថាថ្ងៃណា promotion ចាតើដល់ការល្អ promotion យកពីរបញ្ចុះ20រៀលចាទិញឲ្យហើយហើយទៅបើយកមួយបញ្ចុះតាម7ដុល្លារទេនៅសល់72ណាអ៊ំណាចានៅសល់72អូនមិនដឹងអ៊ំឬក៏បងទេសុំទោសហើយកុំប្រកែប្រកាន់អី ចាពួកអត់ដឹងថាអ្នកណាអ្នកណីខ្លះហើយដោយសារអីអតិថិជនច្រើនពេកអ្នកខ្លះគាត់ស្គាល់នាងខ្ញុំដោយសារអីចាបងប្អូននៅអាមេរិកគាត់ណែនាំមកបងប្អូនចាណែនាំតតដូចនាងខ្ញុំជម្រាបចឹងថានៅក្នុងសហរដ្ឋអាមេរិកចាអ្នកដែលគាត់វ័យច្រើនច្រើនទទួលទានច្រើនមែនតើចាទទួលទានច្រើនខ្លាំងមែនតើ collagen នាងខ្ញុំណាអញ្ចឹងល្បីទៅប្រទេសកម្ពុជាដឹងដោយសារអីហ៎ចាដោយសារបងប្អូនគេនៅណេះគឺគេណែនាំទៅទេអ្នកខ្លះទិញម្ដងសិតតែកន្លះឡូអ្នកខ្លះទិញម្ដង1ឡូបងប្អូនណាគាត់យកទៅញ៉ាំមួយគ្រួសារហ្មងទាំងប៉ាទាំងម៉ាក់ទាំងបងទាំងប្អូនទាំងជីជីដូនទៀតណាបងប្អូនណាចាទាំងយាយទាំងតានិយាយទៅញ៉ាំគ្រប់គ្នាហ្មងណាចានិយាយទៅយកពីមកទៅចំណេញហើយផលិតផលនីមួយៗគឺដូចគ្នាបងប្អូនអ្នកដែលគាត់ចង់បានដូចនេះខ្ញុំជម្រាបចឹងណាអ្នកដែលគាត់ញ៉ាំផ្ដោតទៅលើស្បែកចាចង់ឲ្យស្បែកស្អាតភ្លឺថ្លាចេញពីខាងក្នុងញ៉ាំពីរមុខនេះបញ្ចូលគ្នានៅសល់តែ101ដុល្លារណានៅសល់តែ101ដុល្លារទេញ៉ាំបាន2ខែចាញ៉ាំបាន2ខែ collagen ម្សៅក្មេងញ៉ាំចាប់ពីអាយុប៉ុន្មានដែរអូនចាប់បងចាប់ពី18ឆ្នាំឡើងទៅណាចាប់ពី18ឆ្នាំឡើងទៅបានញ៉ាំបានប៉ុន្តែវីតាមីនកូនក្មេងវិញចាប់ពី2ឆ្នាំរហូតទៅដល់7 10ឆ្នាំញ៉ាំបានណាខ្ញុំនិយាយពីវីតាមីនកូនក្មេងបន្តិចអ្នកដែលគាត់ចាក់មានកូនកូនជំទង់ណាជាពិសេសនារីគាត់ចូលដល់វ័យគ្រប់ខែគ្រប់ការអញ្ចឹងណាបងប្អូនចារដូវរបស់គាត់ត្រូវមកអញ្ចឹងណាគាត់ឈឺបងប្អូនណាចាឈឺអាងតាគៀករបស់គាត់លក្ខណៈថាគឺឈឺចុកចាប់មុនមកខែថ្ងៃឲ្យគាត់ញ៉ាំវីតាមីនកូនក្មេងនេះទៅមានវីតាមីន B6 ហើយនិង B12 ណាជួយឲ្យអរម៉ូនរបស់គាត់ហ្នឹងណាមកលក្ខណៈថាគឺល្អចាអរម៉ូនរបស់គាត់ហ្នឹងគឺល្អអញ្ចឹងអត់ធ្វើឲ្យគាត់ឈឺចុកចាប់មុនមកខែថ្ងៃទេហើយជាពិសេសវ័យជំទង់អញ្ចឹងណាពេលណាដែលគាត់ប្រែប្រួលអរម៉ូនណាគឺគាត់មានមុនទៀតអញ្ចឹងឲ្យគាត់ញ៉ាំជាមួយនឹងវីតាមីនកូនក្មេងនេះល្អខ្លាំងណាបងប្អូនណាចាមិនមែនត្រឹមតែកូនក្មេងអាយុតិចតិចតិច4 5ឆ្នាំអី2 3ឆ្នាំអីគាត់ញ៉ាំទេសំបីតែក្មេងជំទង់ណាដែលគាត់ចាបំរុងមកឬក៏មកហើយហើយឈឺបងប្អូនណាព្រោះអីយើងពិបាកឲ្យគាត់ញ៉ាំថ្នាំពេទ្យហើយគាត់អាចញ៉ាំរហូតបានដែរឲ្យគាត់ញ៉ាំជាមួយនឹងវីតាមីននេះទៅវីតាមីនកូនក្មេងនេះឈឺចុកចាប់មុនមកខាងថ្ងៃគឺប្រកែណាព្រោះអីមានវីតាមីន B6 B12 នៅក្នុងហ្នឹងណាជួយទៅលើខាងហ្នឹងណាបងប្អូនណាចាបងប្អូនទាំងគ្នាអាចមើលរូបមន្តនៅខាងក្រោយនេះបានមែននេះខ្ញុំចេះតែនិយាយណារូបមន្តនេះមួយមួយគឺមានអត្ថប្រយោជន៍ជួយទៅលើសុខភាពយើងអីខ្លះណាបងប្អូនទាំងគ្នាអាចឆែកទៅក្នុង Google ចាមើលបានណាព្រោះអីសម័យឥឡូវហ្នឹងគឺវិច័យវិទ្យាគឺទំនើបខ្លាំងអញ្ចឹងអ្នកលក់អត់អាចនិយាយប្រូប្រាច់បែកបត់បានតែមាត់ទៅខ្លួនឯងណាព្រោះអតិជនក៏គាត់មានចំណេះដឹងក៏គាត់ឆ្លាតច្រើនដែរអញ្ចឹងយើងកុំជឿតែអ្នកលក់តាមម្យ៉ាងរៀនមើលរូបមន្តណាបងប្អូនណាចាតើផលិតផលនីមួយៗណាញ៉ាំទៅជួយទៅលើអីខ្លះចាហើយថ្ងៃក្រោយមានប៉ះពាល់អីខ្លះបងប្អូនអរគ្នាគឺត្រូវមើលតាមនឹងដូចគ្នាដោយ collagen ចឹងហើយហេតុអីបានញ៉ាំទៅស្បែកសបងប្អូនដែរសួរអ្នកលក់ឯងថាហេតុអីឧទាហរណ៍ថាលេលាបចុះហេតុអីបានលាបទៅសមានរូបមន្តអីប្រាប់ឲ្យច្បាស់ហ៎លាបមិនបានសចាមានជាតិបារ៉តមានជាតិ steroid ចាមានសារធាតុអីដែលធ្វើឲ្យប៉ះពាល់ដល់ស្បែកយើងអត់បានសអញ្ចឹងចាយើងដែរសួរអ្នកលក់ឯងឬក៏គ្រាន់តែថាគេលាបទៅស3ថ្ងៃស7ថ្ងៃស្លេកអីហ៎ចាស្ដាប់បានតែលឺតែប៉ុណ្្នឹងឃើញអ្នកលក់សសចង់សដូចគេដែរមែនទេតែដើរសួរថារូបមន្តសមមកពីអីចាអត់ដែរសួរទេអត់ដែរហ៊ានសួរទេមែនទេពេលខ្លះណាលក្ខណៈថាចាយកមកលាបទាំងស្ពេចស្ពិលឲ្យតែថាខ្ញុំនឹងស្អាតខ្ញុំនឹងលក្ខណៈថាលាបទៅប្លែកគឺដឹងអត់ប្រើហើយបងប្អូនអរគ្នាកំពុងតែគិតខុសណាបំផ្លាញទាំងសុខភាពយើងហើយបំផ្លាញទាំងស្បែកយើងទៀតអាយុជីវិតរបស់យើងរាងកាយរបស់យើងស្បែកយើងគឺមានតែមួយទេបងប្អូនណាកើតមួយជាតិគឺមានតែមួយទេចាពេលខូចខាតអត់មានអ្នកណាមកប៉ះពៅឲ្យយើងទេចាតែខុសតែខូចហើយគឺមិនងាយនឹងការឡើងមកវិញទេណាអញ្ចឹងបានមុននឹងប្រើផលិតផលអីក៏ដោយត្រូវតែសួរបើយើងអត់ចេះអង់គ្លេសអត់ដឹងអីទេយើងក៏សួរអ្នកលក់ដែរចា តើមានផុសតាងមានអីច្បាស់លាស់អត់រូបមន្តច្បាស់លាស់អត់ជាក់ស្ដែងដោយ collagen នាងខ្ញុំអញ្ចឹងហើយហេតុអីបានញ៉ាំទៅស្បែកយើងសភ្លឺថ្លាចេញពីខាងក្នុងចាខ្ញុំឧទាហរណ៍ឲ្យបងប្អូនអរគ្នាងាយយល់ចានិងបកស្រាយបងប្អូនអរគ្នាងាយស្រួលក្នុងការស្ដាប់ក្នុងការយល់ណា collagen មិនមែនញ៉ាំឲ្យឲ្យស្បែកយើងសណាខ្ញុំសូមបញ្ជាក់ប៉ុន្តែឲ្យស្បែករបស់យើងមើលទៅហាប់តឹងណែនអត់ឲ្យយាធ្លាក់ជ្រាវជ្រួញប្រព័ន្ធអាការៈឈឺចុកចាប់រយឈឺសន្លាក់ដៃសន្លាក់ជើងជួយដល់ប្រព័ន្ធរំលាយអាហារចាហើយជួយទៅលើសក់ទៀតប៉ុន្តែហេតុអីបាន collagen នេះខ្ញុំញ៉ាំហើយស្បែកបងប្អូនអរគ្នាសភ្លឺថ្លាមានជាតិសំណើមមានជាតិទឹកម៉ត់ទន់ល្មើយជួយកាត់បន្ថយអាចរោយជាំស្នាមឲ្យខ្មៅហើយនឹងសង្វាដោយសារអីគឺយើង add បន្ថែមជាមួយនឹងវីតាមីនសិតតែវីតាមីនសាច់ស្អាតវីតាមីនសាច់ស្អាតហ្នឹងគឺមានអត្ថប្រយោជន៍ជួយទៅដល់សុខភាពបងប្អូនអរគ្នាដូចគ្នាចាមានដូចជាអីវីតាមីន C វីតាមីន C ជួយអីឲ្យអង្គឌីកបងប្អូនអរគ្នារឹងមាំអត់ងាយផ្ដាសាយហើយជួយស្បែកយើងសភ្លឺថ្លាម៉ត់ទន់រលោងកាត់បន្ថយអាចរោយជាំស្នាមឲ្យខ្មៅចាវីតាមីន C គឺជួយយើងបានច្រើនមែនតើណាបងប្អូនណាចាហើយមួយទៀតវីតាមីន A វីតាមីន A ជួយទៅអីជួយស្បែកយើងមើលទៅ smooth ម៉ត់ទន់ល្មើយបងប្អូនណាចាហើយជួយទៅលើភ្នែកនិងកោសិកាសរីរាង្គយើងពីខាងក្នុងជាច្រើនទៀតហើយវីតាមីន E វីតាមីន E ជួយអីជួយឲ្យបងប្អូនអរគ្នានេះការពារពីកាំរស្មី UV ចាសម័យឥឡូវក៏បងប្អូនណាចាកំដៅថ្ងៃ UV ដោយបងប្អូនអ្នកដែលគាត់បានតាមដានមើលនៅខាងស្រុកខ្មែរគឺគេប្រកាសពមៀនណាឲ្យបងប្អូនអរគ្នាការពារពី UV ព្រោះអីឡើងកម្រិតដល់10ហើយគឺខ្ពស់ខ្លាំងមែនតើ UV បងប្អូនណាបំផ្លាញទាំងកោសិកាបងប្អូនអរគ្នាហើយបំផ្លាញអង្គឌីកហើយបំផ្លាញស្បែកបងប្អូនហើយធ្វើឲ្យបងប្អូនអរគ្នាលក្ខណៈថាឧស្សាហ៍វិលមុខអស់កម្លាំងខ្សោយចាអាចមានបញ្ហារលាកស្បែកអាចមានបញ្ហាមកកើតមហារីកស្បែកទៀតចាចឹងហើយលើក្នុងនេះគឺមានវីតាមីន E ជួយប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាសេរីជួយឲ្យបងប្អូនអរគ្នាស្បែកម៉ត់ទន់ល្មើយការពារពី UV បានទៀតវីតាមីន E បងប្អូនណាចា ultraviolet នឹងឯងវាជួយការពារអាហ្នឹងទៀតណាហើយបូកសរុបទៅនិយាយទៅតាំងពីវីតាមីន A វីតាមីន C វីតាមីន E ហ្នឹងគឺជួយប្រយុទ្ធប្រឆាំងរ៉ាឌីកាសេរីអត់ឲ្យងាយបងប្អូនអរគ្នាចាស់ជ្រាវជ្រួញហើយជួយប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកទៀតចាអត់ងាយឲ្យបងប្អូនអរគ្នាងាយឆ្លងជំងឺអីទេហើយវីតាមីន B7 ដែលគេហៅថា biotin biotin ហ្នឹងគួរជួយទៅលើសក់កញ្ចក់ចាហើយនឹងស្បែកយើងដូចគ្នាណាតែញ៉ាំច្រើនជ្រុលពេកញ៉ាំតែ biotin តែឯងក៏អត់កើតដែរញ៉ាំយូរទៅទៅជាខឹមស្បែកវិញណាចាហើយប៉ុន្តែបរិមាណនៅក្នុង biotin យើងនៅក្នុង collagen នេះគឺសមបរិមាណដែលបងប្អូនអរគ្នាគឺត្រូវការជាប្រចាំថ្ងៃតែម្ដងហើយ biotin ហ្នឹងគឺជួយទៅលើសក់ជួយបន្តសក់របស់យើងឲ្យសក់យើងលូតលាស់បានល្អជួយស្បែកហើយក៏ជួយកញ្ចក់ផងដែរអញ្ចឹងសរុបទៅគឺវីតាមីនរបស់យើងហ្នឹងណាគឺជួយស្បែកបងប្អូនអរគ្នាមើលទៅសម៉ត់ភ្លឺថ្លាទន់ល្មើយស្បែកដែលមានជាតិសំណើមមានជាតិទឹកហើយពេលញ៉ាំ collagen នេះទៅបងប្អូនណាស្បែកបងប្អូនអរគ្នាក៏មិនមែនសហោះសសេកសស្លាំងដែរមើលទៅស្បែកបែបលក្ខណៈថាមនុស្សសុខភាពល្អចេញពីខាងក្នុងតែម្ដងហើយយើងមានសារធាតុ iron នៅខាងក្នុងនឹងទៀត iron គឺជាសារធាតុដែកមួយដែលអត់ធ្វើឲ្យបងប្អូនអរគ្នាស្លេកស្លាំងទេអ្នកដែលកង្វះការផលិតឈាមក្រហមណាគឺមើលទៅស្បែកគាត់អ្នកខ្លះសដែរក៏សអត់ស្អាតដែរណាចាប៉ុន្តែពេលញ៉ាំ collagen នេះទៅគឺមានចា iron ហើយនិង calcium នៅក្នុងហ្នឹងណាធ្វើឲ្យស្បែកយើងមើលទៅសអត់ស្លេកអត់ស្លាំងទេបងប្អូនស្បែកមើលទៅមនុស្សសុខភាពល្អមើលទៅស្បែកបែបលក្ខណៈថាមនុស្សញ៉ាំរបស់ល្អពីខាងក្នុងមនុស្សដែលដេកនៅម៉ាស៊ីនត្រជាក់ជិះឡានទំនើបណាចាអញ្ចឹងឯងស្បែកបែបលក្ខណៈថាគឺមើលទៅមិនមែនស្បែកដោយគេសហោះសស្លេកសស្លាំងដោយការបកដោយសារការលាបលេលាយលេអីកាត់អីណាចាគឺមើលទៅភ្លឺថ្លាជាងពីខាងក្នុងបែបចឹងឯងចាចង់បានស្បែកបែបហ្នឹងឯងហើយលក្ខណៈថាមនុស្សសុខភាពល្អហើយរឹងមាំចេញពីខាងក្នុងអាយុគ្រាន់តែជាតួលេខអត់លក្ខណៈថាវ័យរបស់យើងកើនស្បែករបស់យើងរត់ទៅកើនតាមអាយុឯណាអាយុកើនមែនប៉ុន្តែស្បែករបស់យើងគឺនៅថេចាពេលបងប្អូនអរគ្នាញ៉ាំ collagen ឲ្យបានជាប់លាប់គឺឃើញលក្ខណៈថាសភាពស្បែកយើងគឺបែបហ្នឹងតែម្ដងណាចាគឺអញ្ចឹងតែម្ដងសួស្តីបងប្អូនអូថ្ងៃនេះញ៉ាំអឺញ៉ាំអីល្ងាចមិញវាមានអារម្មណ៍ថានិយាយនិយាយយូរទៅលក្ខណៈថាចង់ស្អកបងប្អូនចាស្អកមិនក៏ដោយក៏មិនអីដែរ Love cream sis, give me very the best អូយអរគុណច្រើនស៊ីនិយាយទៅ cream massage ហ្នឹងគឺល្អខ្លាំងណាស់មែនទេចាំបានខ្ញុំប្រាប់ថាភ្ញៀវ ប៉ុន្តែខ្ញុំឲ្យ CI ហ្នឹងណាអាហ្នឹងគឺល្អអត់ទន់ខ្លាំងម៉ាក់នេះអាដែលខ្ញុំផលិតយកមែនតើណាប៉ាន់ទី2របស់ខ្ញុំណាគឺល្អខ្លាំងជាងហ្នឹងទៀតស៊ីលាបហើយលក្ខណៈថាស្បែកមុខយើងសសជាងខ្ញុំដាក់ឲ្យស៊ីណាប៉ុន្តែខ្ញុំដាក់ឲ្យស៊ីហ្នឹងលក្ខណៈថាម៉ាស្សាហើយគឺដឹងអាស្បែកយើងគឺទន់ខ្លាំងហ្មងហើយមានជាសំណើមជាទឹកប៉ុន្តែអាក្រោយដែលខ្ញុំផលិតវិញណាគឺស្បែកសហ្មងសហើយម៉ត់ទន់ល្មើយដូចគ្នាប៉ុន្តែថែមសារធាតុសភ្លឺថ្លាចេញខាងក្នុងមកទៀតអញ្ចឹងណាជាបាជាំអាចរយស្នាមឲ្យខ្មៅស្បែកមុខគ្រប់ប្រភេទទាំងអស់អូរងចាំប្រើបងប្អូនល្អខ្លាំងហ្មងណាបងតាមដានអឺតាមដានបងរហូតមិនទាន់ហ៊ានជឿទេរឿងរបស់ញ៉ាំចូលក្នុងខ្លួនចាត្រូវហើយស៊ីរបស់ញ៉ាំចូលក្នុងខ្លួនគឺយើងប្រយ័ត្នខ្លាំងមែនតើយើងអត់អាចលក្ខណៈថាចាទិញទៅតាមអ្នកលក់ណាលក្ខណៈថាឃើញអ្នកលក់គេស្អាតគេសាច់សខ្ចីហ៎គេ promote ថាសខ្ចីយើងមិនដឹងផ្ទៃក្នុងគេអ្នកខ្លះគេអាចទៅចាក់ថ្នាំឲ្យសគេជួសរោមឲ្យសអីចឹងទៅយើងមិនដឹងមែនទេចាតែបើនាងខ្ញុំមិនមែនគីងគក់លក់ថ្នាំស្រេងទេបងប្អូននាងខ្ញុំចូលចិត្តនិយាយអ្វីដែលជាការពិតហើយជាអ្នកលក់មួយដែលចង់ដើរយូរអង្វែងណាអញ្ចឹងខ្ញុំធ្វើអីដែលជាការពិតទាំងអស់ហើយខ្ញុំញ៉ាំខ្លួនឯងទទួលបានផលមិនអីមិនគឺខ្ញុំនិយាយចឹងហើយ feedback បានពីភ្ញៀវមិនអីមិនក៏ខ្ញុំនិយាយចឹងដែរចានិយាយទៅពេលខ្លះខ្ញុំនិយាយរៀបរាប់អត់អស់ផងព្រោះ feedback ពេលខ្លះគឺមានច្រើនជាងនឹងទៀតចឹងណាចា Can wait see to you more អូយអរគុណច្រើនស៊ីអរគុណនិយាយទៅស៊ីឯងរងចាំតែប្រើទៅគឺល្អខ្លាំងហ្មងគ្រីមហ្នឹងចាអាវគ្គក្រោយដែលខ្ញុំផលិតយកមែនតើហ្នឹងណាហើយជាប៉ាន់លើកទី2វិញគឺល្អខ្លាំងអាហ្នឹងខ្ញុំឲ្យទៅស៊ីហ្នឹងគឺប៉ាន់លើកទី1ណាតែលើកទី2គឺល្អខ្លាំងជាងហ្នឹងទៀតហ៎ពួកឯងខ្ញុំឲ្យគេបន្ថែមរូបមន្តណោះថ្ងៃនេះប្រហែលសម្រាប់ចិត្តទិញហើយព្រោះតាន់ promotion ហ្នឹងហើយសិតាន់ promotion ចឹងបាននេះខ្ញុំជម្រាបថាចាអតិថិជនដែលគាត់តាមដានយូរហើយឬក៏អតិថិជនចាស់តន់មាន promotion ទិញឲ្យហើយទៅគេស្អាតអស់ហើយគេទទួលបានផលអស់ហើយនៅរងចាំដល់ណាទៀតចាលុយគង់ឲ្យរកបានណាប៉ុន្តែសំខាន់ហូបទិញផលិតផលណាដែលមានគុណភាពហើយសុវត្ថិភាពខ្លាំងជាចម្បងចាកុំឲ្យយើងលក្ខណៈថាចំណាយហើយណាប៉ះពាល់ដល់សុខភាពហើយថ្ងៃក្រោយមានបញ្ហាហើយយើងស្ដាយលុយទៀតណាគឺអត់កើទេចាអញ្ចឹងយើងចំណាយចំណាយលើរបស់ឲ្យត្រូវហើយផលិតផលនេះខ្ញុំគឺផលិតនៅក្នុងសហរដ្ឋអាមេរិកដែលមានទទួលស្គាល់ពីក្រសួងធំធំតាំងពី FDA ដែលហៅថាចា Food and Drug Administration ដែលជាក្រសួងចាឱសថហើយនឹងចំណីអាហារដែលដែលលក្ខណៈថាទទួលស្គាល់ធំខ្លាំងហ្មងនៅក្នុងអាមេរិកហ្នឹងបងប្អូនហើយមាន GMP ទៀត GMP ហ្នឹងគឺ Good Manufacturing លក្ខណៈថាគឺជាក្រសួងមួយដែលត្រួតពិនិត្យទៅលើស្តង់ដារនៃការផលិតអនាម័យតែម្ដងណាចាតើផលិតផលហ្នឹងលក្ខណៈថាធ្វើតាមក្បួនខ្នាតអីមានអនាម័យខ្ពស់អត់អីអត់ចឹងណាហើយមាន non non ចា non GMO ទៀត non GMO ហ្នឹងណាបងប្អូនណាចាគេហៅថា non GMO ហ្នឹងណាគឺលក្ខណៈថាគឺផលិតផលចា original organic តែម្ដងណាអត់មានសារធាតុគីមីណាបងប្អូនណាចាអត់មានសារធាតុគីមីទេគឺសុតសុតតែម្ដងណាបងប្អូនណាចាហើយ make in USA ចានិយាយទៅអឺបងប្អូនអរគ្នាអាចមើលផ្លាក logo ដែលយើងដាក់នៅលើនេះបានណាមិនដាក់មកអត់ប្រយោជន៍ទេណាគឺសើការទទួលស្គាល់ទាំងអស់ហើយអានេះគឺជាផលិតផលមួយដែលជារូបមន្តផ្ទាល់ខ្លួនរបស់នាងខ្ញុំណាចា private label ដែលជាលក្ខណៈថា own formula តែម្ដងចានិយាយទៅអត់មានអ្នកណាធ្វើបានដូចនាងខ្ញុំទៀតដោយសារនៅក្នុងអាមេរិកនេះនាងខ្ញុំផ្ដាច់នៅក្នុងរោងចក្រនឹងដូចគ្នារូបមន្តខ្លះឃើញបងប្អូនអរគ្នាដាក់នៅនេះណាប៉ុន្តែគេលាក់រូបមន្តឲ្យនាងខ្ញុំទៀតបងប្អូនណាដោយសារអីខ្លាចមានអ្នកខ្លះគឺគេលួចចម្លងយកទៅធ្វើតាមណាចឹងបានធ្វើឲ្យផលិតផលនាងខ្ញុំបងប្អូនណាលក់បានថ្លៃហើយអតិថិជនអត់សាងរឿងតម្លៃទៀតខ្ញុំនិយាយបានព្រោះអីផលិតផលញ៉ាំមួយដឹងមួយបងប្អូនញ៉ាំមួយដឹងមួយមានភ្ញៀវជាច្រើនណាបងប្អូនណាដែលគាត់ញ៉ាំហើយគឺពេញចិត្តនឹងគុណភាពហ្មងព្រោះភ្ញៀវខ្លះណាគាត់សាកហើយហើយជាមួយរបស់ថោកអាតម្លៃ8ដុល្លារក៏មានដែរនៅក្នុងអាមេរិកចុះ18រៀលក៏មាន20រៀលតិចតួចក៏មានដែរបងប្អូនអ្នកខ្លះគាត់ញ៉ាំ2ឆ្នាំហើយណាតែអត់ផ្លាយទេចាដោយសារអីគាត់ឃើញថាវាតម្លៃសមល្មមអញ្ចឹងចេះតែទិញញ៉ាំទិញញ៉ាំអញ្ចឹងណាតែញ៉ាំអត់ផ្លាយទេដល់ពេលមកញ៉ាំ collagen នេះខ្ញុំមកបងប្អូនណាតែមួយសប្តាហ៍ឯងគាត់ feedback មកវិញភ្លាមគាត់ថាគាត់ញ៉ាំហើយស្បែកគាត់គឺឡើងភ្លឺថ្លាហ្មងណាខុសពីផលិតផលដែលគាត់ញ៉ាំពី2ឆ្នាំមុនណាបងប្អូនណាចឹងបងប្អូនអរគ្នាអាចវិនិច្ឆ័យនិងគិតបានតើថារវាងរបស់ដែរញ៉ាំហើយចំណាយពេលយូរនិងរបស់ដែរញ៉ាំហើយឃើញផលលឿនហើយសុវត្ថិភាពបងប្អូនអរគ្នាយកមួយណាចានិយាយទៅអានោះថោកមែនណាប្រើពេលយូរហើយបងប្អូនណាចាសឹងថាអត់ឃើញទទួលបានផលទៀតណាហ ហើយចំណាយលុយបើសរុបទៅអស់ច្រើនជាងអានេះទៀតបងប្អូនចាប៉ុន្តែរវាងរបស់ដែររៀងថ្លៃបន្តិចប៉ុន្តែញ៉ាំមួយដឹងមួយចាបងប្អូនអរគ្នាយកមួយណាចាសំបីនាងខ្ញុំក៏ខ្ញុំយករបស់ដែរញ៉ាំមួយដឹងមួយដែរចាអត់ចង់ចំណាយពេលយូរទេខ្ញុំអត់ចូលចិត្តរងចាំយូរទេខ្ញុំចូលចិត្តប្រើអីឃើញផលលឿនលឿនចាពួកអីបងប្អូនគួរយើងប្រើអីក៏ដោយយើងមិនចង់ចូលចិត្តរងចាំយូរទេមែនទេចាចឹងយើងចូលចិត្តរហូតណាឆាប់ឃើញផលលឿនចាប់ផ្លែឆាប់អីចឹងណាហើយក៏ត្រូវគិតទៅលើស្តង់ដារនៃសុវត្ថិភាពដែរមិនយើងចេះតែញ៉ាំទេណាព្រោះរបស់ញ៉ាំចូលក្នុងខ្លួនណាបងប្អូនចាបងប្អូនអ្នកដែលគាត់ត្រូវការចង់បានប្រញាប់រស់រាន់ឡើងណាតន់មាន promotion ពិសេសហ្នឹងណាតម្លៃវិញណាគឺ79ដុល្លារពេញហើយនៅប្រទេសកម្ពុជាណាតែឥឡូវហ្នឹងណាបងប្អូនណាមកកំប៉ុងបញ្ចុះ7រៀលជូនអញ្ចឹងនៅសល់តែ72ឯងហើយ free ថ្លៃដឹកទូទាំងខេត្តក្រុងទៀតតែបើសិនជាបងប្អូនអរគ្នាយក2កំប៉ុងមិនថាម្សៅទាំងពីរឬក៏ម្សៅមួយគ្រាប់មួយញ៉ាំជាឈុតបែបនេះណាស្បែកស្អាតលឿនហ្មងចាស្បែកស្អាតលឿនហើយបងប្អូនណាចាជួយបងប្អូនអរគ្នាមកខែថ្ងៃទៀងទាត់ហើយបំបត្តិការឈឺចុកចាប់មុនមកខែថ្ងៃទៀតញ៉ាំបែបនេះបានដល់ទៅ2ខែម្សៅបានដល់ទៅ2ខែជាងមួយឈុតនេះនៅសល់តែ110ចាសំទោស101ដុល្លារណាតម្លៃដើមគឺ121អត់មានចុះ1រៀលទេណាបងប្អូនណាអតិថិជនចាស់ដែលគាត់ធ្លាប់ទិញគឺដឹងហើយតម្លៃប៉ុណ្ណាគឺប៉ុណ្ណឹងហើយតែឥឡូវហ្នឹងលក់ជូនបងប្អូនអរគ្នាត្រឹមតែចា101ដុល្លារ free ថ្លៃដឹកទូទាំងខេត្តក្រុងទៀតចា free ថ្លៃដឹកទូទាំងខេត្តក្រុងទៀតណាប្រសិន promotion ប៉ុន្មានថ្ងៃដែរបងចា promotion ណស៊ីអត់ចង់ប្រាប់ទេនេះចង់ promotion មកបានមួយថ្ងៃឥឡូវហ្នឹងនិយាយទៅដោយសារតែអតិជនខ្លះគាត់រវល់អញ្ចឹងអត់មានពេលក្នុងការមើលនាងខ្ញុំ live អញ្ចឹងណានាងខ្ញុំធ្វើ promotion ជូនមួយសប្តាហ៍ណាបងប្អូនណាចាមួយសប្តាហ៍រាប់ជាប់រាប់ចាប់ពីយប់នេះទៅចារហូតទៅដល់ថ្ងៃទី11ណារហូតដល់ថ្ងៃទី11ចាដោយសារអីអតិជនខ្លះគឺគាត់បានមើល live អតិជនខ្លះអត់ទាន់បានមើល live អញ្ចឹងកុំឲ្យគាត់ស្ដាយក្រោយដោយសារពីមុនខ្ញុំ promotion ដូច7 7អញ្ចឹងចាភ្ញៀវទទួលបានតែងផងផុត promotion បាត់ទទួលបានមើល live ចាឯងផងចាឯងផុត promotion បាត់chat មកសួររកទិញទៀតអត់មាន promotion ចឹងភ្ញៀវបងប្អូនណាចាដល់ថ្នាក់គាត់លក្ខណៈថាអត់បានទិញ promotion ណាគាត់រៀងសែនបន្តិចដែរណាប៉ុន្តែគាត់នៅតែទិញយកទៅប្រើតទៀតចឹងចាគាត់ថាយើងតន់យើងបានមើលយើងបានឃើញ promotion ហើយទិញឲ្យហើយទៅចាកុំតន់ដល់ថ្ងៃដែលផុត promotion ហើយបានងាកមករចាបានលក្ខណៈថាលឺពីអ្នកនេះមើលលឺពីអ្នកនោះឃើញ feedback អីបន្ថែមទៀតបានរត់មករនេះផុត promotion បាត់ចឹងណាបងប្អូនណាចាអញ្ចឹងធ្វើឲ្យយើងស្ដាយថ្ងៃនេះស្អកកមែនបងប្អូនមើលចុចបេះដូងមួយមើលកុំឲ្យស្អកកនេះសុំគេចុចបេះដូងមួយទៀតកុំឲ្យស្អកនិយាយទៅមួយរយៈនេះញ៉ាំញ៉ាំតពីតពីច្រើនដែរហ្នឹងណាចូលដល់ខែក្តៅហ៎ចឹងចេះតែរៀងឃ្លាននេះឃ្លាននោះដែរគាត់ថានាងខ្ញុំមានកូនអត់ចាញ់ទេបងប្អូនអត់ចាញ់ហ្មងហើយមានភ្ញៀវជាច្រើនមែនតើតែគាត់សួរចាថាញ៉ាំ collagen នាងខ្ញុំទៅតិចពីប៉ះពាល់ក្នុងការមានមានបតទៅអត់ទេណាបងប្អូនណាមានតែអ្នកពិបាកក្នុងការមានហើយញ៉ាំទៅមានដោយបំណងទៀតហើយមួយវិញទៀតណាពេលមានទម្ងន់ហើយអត់សូវចាញ់ទេបងប្អូនគឺអត់សូវចាញ់ហ្មងបើខ្ញុំវិញ100%ខ្ញុំអត់ចាញ់ទេនេះខ្ញុំទម្ងន់3ខែខ្ញុំមកអង្គុយ live មួយបងប្អូនហ្នឹងណាមើលខ្ញុំដូចអ្នកទម្ងន់អត់ចាខ្ញុំសួរមួយតើមើលខ្ញុំដូចអ្នកគេទម្ងន់អត់ចាខ្ញុំសួរបងប្អូនទាំងអស់គ្នាមួយជួយ comment ឲ្យខ្ញុំមើលផងឲ្យខ្ញុំដឹងផងពួកអីខ្ញុំអត់មានអារម្មណ៍ថាចាញ់សំបីមួយអែមួយអឺហ្មងបងប្អូនចាពួកអីចាយើងញ៉ាំ collagen ពីខាងក្នុងសុខភាពយើងល្អរឹងមាំពីខាងក្នុងណាសំបីតែពេលមានបត់ហើយក៏អត់ចាញ់អត់អីចឹងដូចយើងធម្មតាហ្មងបងប្អូនពេលខ្លះខ្ញុំគេងអត់បានគ្រប់គ្រាន់ផងពួកអីកូនខ្ញុំទៅតែបាន13ខែនេះចាហើយខ្ញុំទងន់3ខែទៀតហើយចុះវីតាមីនកូនក្មេងមាន promotion ដែរមែនបងចាវីតាមីនកូនក្មេងធ្វើ promotion ជូនដូចគ្នាចា promotion ធ្វើជូនដូចគ្នាណាតម្លៃដើម22ដុល្លារណាស៊ីណា22ទិញយកឥឡូវលក់ជូនត្រឹមតែ17ដុល្លារទេចាយកពីកំប៉ុងលក់ជូន34ដុល្លារ30ចាសំទោស32រៀល free ថ្លៃដឹកទៀត free ថ្លៃដឹកទៀតយក4កំប៉ុងចាគាត់ជូនត្រឹមតែ60រៀលទេត្រឹមតែ60រៀលទេកូនកូនដែលពិបាកក្នុងការបន្ទោបងពិបាកញ៉ាំពិបាកជូរពិបាកគេងឲ្យគាត់ញ៉ាំញ៉ាំតែ3ថ្ងៃហើយកូនឡើងរើសចំណី ចាញ៉ាំតែមួយសប្តាហ៍កូនលែងក្តៀនដូចពីមុនហើយចាកេងលក់ស្រួលអត់ររឿងអត់ញ៉ាំញើចាអត់នៅនឹងដៃយើងទេបងប្អូនចាពេលញ៉ាំអានេះហើយកម្លាំងទាំងមកពីណាចាំមកតាមចាប់គាត់ទៅគាត់លេងតែខ្លួនគាត់អីតែខ្លួនគាត់ទេពេលញ៉ាំអានេះហើយក្មេងកេងលក់ស្រួលហើយក្មេងតកាលណាគាត់ញ៉ាំស្រួលជួស្រួលគាត់កេងស្រួលណាចាំមើលគាត់ឆ្លាតខ្លាំងណាស់កូនកូនបែបហ្នឹងចាឆ្លាតណាស់បងប្អូនហើយហើយមួយវិញទៀតជួយទៅលើថ្មិញគាត់អត់ងាយឲ្យពុកផុយអត់ងាយឲ្យឆាប់ខូចខាតកម្ពស់គីឡូគឺស្តង់ដាចាកម្ពស់គីឡូស្តង់ដាញ៉ាំហើយស្បែកកូនកូនបងប្អូនអរគ្នាភ្លឺថ្លាទៀតមានវីតាមីននៅក្នុងហ្នឹងណាជួយស្បែកគាត់កាន់តែស្អាតចាកូនក្មេងស្បែកគាត់ម៉ត់តុនល្មើយណាប៉ុន្តែពេលញ៉ាំអានេះទៅស្បែកគាត់កាន់តែស្អាតហើយបវេមាត់កងគាត់ឡើងស៊ីចម្ពូទៀតបងប្អូនអរគ្នាហើយសក់របស់គាត់ដោះលូតលាស់ល្អជាងមុនទៀតបងប្អូនណាជួយទៅលើកញ្ចក់គាត់ទៀតក្មេងៗដែលគាត់ចូលលេងចូលចិត្តលេងច្រើនឆ្កោះនេះឆ្កោះនោះលេងនេះលេងនោះណាធ្វើឲ្យកញ្ចក់របស់គាត់ណាលក្ខណៈថាចេះបងប្អូនឡើងឡើងស៊ីក្មេងខ្លះគឺស៊ីកញ្ចក់ហ្មងណាជួយទៅលើកញ្ចក់ទៀតណាបងប្អូនណាចាព្រោះក្មេងខ្លះពេលណាស៊ីកញ្ចក់គាត់ឡើងពេកទៅចេញឈាមមកបងប្អូនចាចេញឈាមណាចឹងពេលញ៉ាំអានេះទៅជួយទៅលើកញ្ចក់គាត់ទៀតណាព្រោះអីមានបាយអូទីននៅខាងក្នុងហ្នឹងណាចាហើយជួយធ្វើឲ្យខួរក្បាលក្មេងគឺឆ្លាតហ្មងក្មេងលូតលាស់បានល្អកម្ពស់ក៏ស្តង់ដាគីឡូក៏ស្តង់ដាដែរណាចាញ៉ាំ2ខែមែនអឺញ៉ាំ2ខែបានញ៉ាំ2ខែបានអត់អត់យល់អឺស្រីច័ន្ទសួរសួរអីគេស្រីច័ន្ទចាស្រីច័ន្ទចង់សួរថាម៉េចញ៉ាំញ៉ាំ2ខែបានខ្ញុំអត់យល់ទេនេះជួយជួយ comment ម្ដងទៀតមើល ជួយ comment ម្ដងទៀតវីតាមីនកូនក្មេងហ្នឹងញ៉ាំវ៉ាន់មួយមួយកំប៉ុងហ្នឹងមួយខែណាចាក្មេងចាំពី1ឆ្នាំទៅញ៉ាំមួយថ្ងៃមួយគ្រាប់ក្មេងអាយុ1ឆ្នាំណាញ៉ាំមួយថ្ងៃមួយគ្រាប់ចាប់ពី2ឆ្នាំឡើងទៅញ៉ាំ2គ្រាប់ណាចាចាប់ពី2ឆ្នាំទៅគឺញ៉ាំ2គ្រាប់ញ៉ាំបែបហ្នឹងបងប្អូនណាកូនកូនដែលគាត់អាយុត្រឹម1ឆ្នាំចាប់ផ្ដើមគាត់ចេះញ៉ាំចំណីអាហារមែនទេតែក្មេងខ្លះមកហាសែនរើសចំណីពិបាកទាំងជុះចាពិបាកទាំងកេងយប់ឡើងគឺររឿងសាកឲ្យគាត់ញ៉ាំវីតាមីនកូនក្មេងនេះមើល3ថ្ងៃហើយខ្ញុំធានាថាកូនកូនបងប្អូនអរគ្នាលែងរើសចំណីហើយក្មេងៗដែលធ្លាប់តែស្គមងាំងលក្ខណៈថាដូចស្បែកដន្លប់ឆ្អឹងអញ្ចឹងបងប្អូនណាអត់សូវមានសាច់មានឈាមទេហើយក្មេងៗខ្លះទៀតលក្ខណៈថាចាគាត់ម៉ាប់មើលទៅឡើងឡើងឡើងតញបងប្អូនណាចាមើលទៅអត់សូវលូកពស់ទេញ៉ាំអានេះទៅជួយទៅដល់ការលូកពស់របស់គាត់ក្មេងអត់សូវមានសាច់មានឈាមទេញ៉ាំហើយគឺស្បែកគាត់សាច់ឈាមរបស់គាត់លក្ខណៈថាគឺឡើងពេញមកវិញតែម្ដងណាហើយអត់ធ្វើឲ្យក្មេងធាត់ជ្រុលស្គមជ្រុលទេចាស្បែកក្មេងស្អាតទៀតបងប្អូនណាវីតាមីនកូនក្មេងនេះ feedback ភ្ញៀវញ៉ាំហើយអត់និយាយថាចាឲ្យកូនញ៉ាំហើយគាត់ទៅសើមកវិញច្រើនហ្មងណាសំបីតែកូនគាត់ដែលធ្លាប់តែលក្ខណៈថាបត់ជើងមកក្តៀនណាទល់លិមួកក៏គេញ៉ាំហើយកូនគាត់បត់ជើងមកស្រួលទេបងប្អូនណាចាបត់ជើងមកស្រួលអត់ទល់លិមួកដូចពីមុនទេហើយក្មេងដូចនាងខ្ញុំនិយាយចឹងញ៉ាំអានេះតែ3ថ្ងៃទេលែងរកចំណីហ្មងដាក់អីឲ្យញ៉ាំញ៉ាំញ៉ាំបន្លែផ្លែឈើញ៉ាំពីមុនអត់ចូលចិត្តញ៉ាំអីដែលរបស់ដែលយើងដាក់ឲ្យគាត់ល្អល្អញ៉ាំក៏អត់ញ៉ាំណាសាកឲ្យគាត់ញ៉ាំវីតាមីននេះមើលស្អីក៏គាត់ញ៉ាំហ៎បងប្អូនស្អីក៏គាត់ញ៉ាំដឹងឆ្ងាញ់ដែរនិយាយមែនណាសំបីអាកូនខ្ញុំផ្ទាល់ខ្ញុំមិនមែនចេះតែនិយាយប្រូប្រាច់ទេណាប៉ុន្តែនេះកូនខ្ញុំផ្ទាល់ហើយភ្ញៀវបានលក្ខណៈថា feedback មកផ្ទាល់អញ្ចឹងទៀតណាមានសំឡេងអតិជនជាច្រើនទៀតដែលគាត់ញ៉ាំហើយឃើញផលដូចកូនខ្ញុំអញ្ចឹងចាអូនស្ត្រីដែលកំពុងមានផ្ទៃពោះញ៉ាំ collagen បានទេចាំបងមុននឹងញ៉ាំត្រូវយកទៅសួរពេទ្យសិនណាបងដោយសារកោសិកាសរីរាង្គមនុស្សយើងម្នាក់ម្នាក់ខុសៗគ្នាអញ្ចឹងមិនមែនប្អូនញ៉ាំបានបងអាចញ៉ាំបានដូចអូនទេណាអត់ទេត្បិតតែខ្ញុំខ្ញុំទងន់ខ្ញុំអាចញ៉ាំបានមែនដោយសារអីញ៉ាចាខ្ញុំសួរតាំងពីកូនកំណើតមុនណោះកំណើតមុនក៏ខ្ញុំញ៉ាំដែរខ្ញុំញ៉ាំឥឡូវឡើងកូនខ្ញុំឡើងអាយុ13ខែនេះចាមកខួបជាងហើយបងចាឥឡូវហ្នឹងកូនខ្ញុំទងន់3ខែទៀតហើយខែក្រោយហ្នឹងដឹងភេទទេណាដឹងភេទហើយហើយខ្ញុំញ៉ាំជាប់រហូតទៀតនេះចាព្រោះពេលញ៉ាំទៅអត់ធ្វើឲ្យខ្ញុំលក្ខណៈថាចាឃ្លានអីប្រដេប្រដាស់ហើយញ៉ាំច្រើនមិនក្តៅក៏អត់ឡើងគីឡូដែរមករយៈនេះខ្ញុំញ៉ាំច្រើនណាតែមើលស្មាខ្ញុំព្រោះខ្ញុំពេលមនុស្សខ្ញុំតែពេលខ្ញុំឡើងគីឡូគឺស្មាខ្ញុំរីកហ្មងណាជាពិសេសមុខខ្ញុំគឺឡើងប៉ោងចេះហ្មងឡើងឡើងប៉ោងចេះតែឥឡូវគឺលក្ខណៈថាចាពេលយើងញ៉ាំអានេះហើយព្រោះ collagen គឺជា protein មួយជួយយើងឆ្អែតបានយូរទោះយើងញ៉ាំចំណីអាហារលក្ខណៈរៀងដូរតិចមែនប៉ុន្តែអត់ធ្វើឲ្យយើងងាកឃ្លានងាកឃ្លានទេយើងញ៉ាំច្រើនមែនប៉ុន្តែអត់ធ្វើយើងងាកឃ្លានងាកឃ្លានណាបងប្អូនចា កូនខ្ញុំពិបាកញ៉ាំណាស់បើញ៉ាំបន្លែនិងផ្លែឈើមិនញ៉ាំសោះសាក់ឲ្យគាត់ញ៉ាំស៊ីអតិជនខ្ញុំកូនខ្ញុំញ៉ាំខ្ញុំញ៉ាំឲ្យគាត់មើលតែ3ថ្ងៃឯងភ្ញៀវក៏គាត់អញ្ចឹងដូចគ្នាតែ3ថ្ងៃឯងស៊ីកូនស៊ីឯងនឹងប្រែប្រួលហ្មងញ៉ាំអីលែងរើសដូចមុនឯងចំណាំមើលបើខ្ញុំនិយាយខុសចាបើសិនជាស៊ីឯងឲ្យគាត់ញ៉ាំតាមដានមើលគាត់ឲ្យអត់ឃើញផលដូចខ្ញុំនិយាយលើកក្រោយមិនបាច់ចាំទិញផលិតផលខ្ញុំទេអូសរំលងខ្ញុំចោលប្លុកខ្ញុំចោលហើយខ្ញុំហ៊ាននិយាយចឹងហ្មងណាព្រោះអីណាភ្ញៀវ10ទាំង10ទិញឲ្យគាត់កូនគាត់ញ៉ាំណាគឺកូនគាត់ចូលចិត្តញ៉ាំខ្លាំងហើយគឺកូនគាត់ប្រែប្រួលខ្លាំងហ្មងខ្ញុំនិយាយមែនខ្ញុំមិនមែនផលិតមកលក់យកតែលុយបងប្អូនទេណាព្រោះផលិតផលមួយនេះញ៉ាំមួយដឹងមួយនិយាយមែនផលិតថ្លៃជាងផលិតផលធម្មតាទៀតហើយតម្លៃផលិតវិញលក្ខណៈថាចាក់បងប្អូនថ្លៃជាងវីតាមីនកូនក្មេងធម្មតាវីតាមីនកូនក្មេងធម្មតាបងប្អូនណាចំណោះច្រើនជាងនេះហើយថោកជាងនេះទៀតប៉ុន្តែខ្ញុំសាក់ឲ្យបងប្អូនអរគ្នាសាក់ជាមួយនឹងគុណភាពវីតាមីនកូនក្មេងនេះមួយសិនខ្ញុំញ៉ាំអស់កំប៉ុងចូលកំប៉ុងទី4នេះខ្ញុំមិនមែនត្រឹមតែខ្ញុំញ៉ាំទេណាគ្រួសារខ្ញុំក៏ញ៉ាំកូនខ្ញុំក៏ញ៉ាំដែរសំបីមនុស្សចាស់ក៏ចូលចិត្តញ៉ាំដែរណាហើយប្រយ័ត្នកូនយកទៅញ៉ាំញ៉ាំហ៎បងប្អូនចាព្រោះឆ្ងាញ់ខ្លាំងញ៉ាំហើយអត់ស្អត់ជាប់ធ្មេញទេហើយជាតិស្ករទាបមែនតើត្រឹមតែ3ក្រាមទេជូរអែមជូរអែមឆ្ងាញ់ណាស់ស៊ីមកកំប៉ុងនេះណាមានដល់ទៅ5រសជាតិមាន60គ្រាប់ណាមានតាំងពី strawberry cherry lemon orange ហើយនិងក្រាបចាទំពាំងបាយជូរ strawberry ផ្លែ cherry ផ្លែក្រូចលឿងហើយនិងក្រូចក្រហមឆ្ងាញ់ខ្លាំងណាស់អានេះរសជាតិក្រូចលឿងនេះខ្ញុំចូលចិត្តញ៉ាំក្រូចវាជូរអែមជូរអែមណាឆ្ងាញ់ខ្លាំងមែនតើហ្មងញ៉ាំហើយចង់ញ៉ាំទៀតពេលយកទៅដល់សាក់មុនកូនសិនណាចាជឿខ្ញុំនិយាយឆ្ងាញ់ខ្លាំងកូនកូន100ទាំង100អ្នកដែលចូលចិត្តហ្មងសួស្តីបងនីតាកូនខ្ញុំអាយុ1ខួប3ខែញ៉ាំបានអត់ញ៉ាំបានបងឲ្យកូនញ៉ាំមួយថ្ងៃមួយគ្រាប់ដូចកូនខ្ញុំញ៉ាំមួយថ្ងៃមួយគ្រាប់ក៏ប្លែកដែរកូនខ្ញុំទៅតែ13ខែណាបងទៅតែ13ខែទេចាមួយខួបមួយខែប្អូនកូនបង2ខែទៀតខ្ញុំឲ្យគាត់ញ៉ាំហ៎បងមួយថ្ងៃមួយគ្រាប់គាត់ញ៉ាំតាំងពីអាយុ11ខែមកហើយគាត់មានធ្មេញ8បងគាត់ចេះតែពីញ៉ាំគាត់ចេះតែពីញ៉ាំណាខ្ញុំឲ្យគាត់ញ៉ាំតាំងពីអាយុ11ខែមកហើយនៅបារាំងវិញគេធ្វើ promotion ជូនដូចគ្នាស៊ីចាកាត់ចំណិតទូចកាត់ក៏បានបើគាត់មានធ្មេញឲ្យគាត់ខាំហ្មងទៅកូនខ្ញុំពីមុនខ្ញុំឲ្យគាត់ញ៉ាំអឺនេះណាមួយមួយហ្នឹងខ្ញុំឲ្យគាត់ញ៉ាំជា3ស៊ីប៉ុន្តែឥឡូវហ្នឹងអត់ទេចាមួយនេះគាត់ខំតែ2ហ្នឹងខ្ញុំដាក់អញ្ចេះទៅឲ្យគាត់ខំហ្មងខំឲ្យដកចេញមកវិញពាក់កណ្ដាលអញ្ចឹងណាដល់ពេលគាត់ទៅពៀខំញ៉ាំអស់ដាក់ទៅទៀតហើយកូនខ្ញុំគ្រាន់តែឃើញកំប៉ុងស្គាល់ហ្មងគ្រាន់តែឃើញកំប៉ុងស្គាល់ហ្មងចេះបើកកំប៉ុងទៀតកូនខ្ញុំណាមិនធម្មតាណាចេះបើកមូលបើកកំប៉ុងទៀតហ៎ជូរអែមជូរអែមឆ្ងាញ់ណាស់បងប្អូនអើយវីតាមីនកូនក្មេងនេះហ៎ហើយពេលញ៉ាំហើយណាកូនដែលធ្លាប់តែផ្ដាសាយឧស្សាហ៍ឈឺច្រើនលែងឈឺដូចមុនទេបងប្អូនលែងផ្ដាសាយដូចមុនទេកូនខ្ញុំបងប្អូនខ្ញុំសុំសរសើរគាត់ហ្មងតាំងពីកើតរហូតដល់ឥឡូវអត់ដែលផ្ដាសាយមកអឹកនិយាយមែនខ្ញុំនាំគាត់ដើរលេងទៅកលីថ្ងៃមុនណាជិះយន្តហោះទៅវិញទៅមក6ម៉ោងបងប្អូនល្ងាក៏ល្ងាកន្លែងខ្លះក្តៅក៏ក្តៅដែរយកទៅសមុទ្រផងអីផងបងប្អូនណាចាកទៀតទៅណាគឺទៅនងហ្មងហើយអត់ឈឺមិនសោះហ្មងណាមកដល់ផ្ទះវិញធម្មតាលេងធម្មតាចាគ្រាន់តែថាគាត់ញ៉ាំរើសពេលនងអត់បានញ៉ាំអានេះហ៎គាត់ញ៉ាំរើសរៀងស្គមស្រក់គីឡូបន្តិចមុខឡើងច្បងចាប៉ុន្តែឥឡូវបងយល់វាថាមុខវិញដូចគេចាប់ហែកចឹងដូចគេចាប់ហែកហើយនិយាយអីទៅស្ដាប់បានទាំងអស់ចេះទាំងអស់បងចាដាប់បានទាំងអស់ថ្មិញឥឡូវដោះ8ហើយធៀមដោះ4ទៀតណាធៀមខាងក្រោម2ចកោមខាងក្រោមខាងលើ2ធៀមដោះថ្មិញមកទៀតហើយកូនខ្ញុំនិយាយទៅលូតលាស់ការលូតលាស់របស់គាត់ណាទៅពេទ្យណាគឺពេទ្យទៅសារថាកូនខ្ញុំ perfect ខ្លាំងហ្មងបងប្អូនសំបីឲ្យទៅពេទ្យណាគឺគេវាស់រហូតតើគីឡូរបស់កូនយើងកម្ពស់កូនយើងតើស្តង់ដាអត់ចាមានខ្វះខាតត្រង់ណាអត់ គឺគេពិនិត្យមើលទាំងអស់ហ្នឹងតែប៉ែតគាត់សរសើរថាកូនខ្ញុំគឺ perfect ទាំងអស់ហ្មងទាំងកម្ពស់របស់គាត់ទាំងគីឡូរបស់គាត់ណាចាបើសិនជាកូនយើងលក្ខណៈថាយឺតយ៉ាវក្នុងការលូតលាស់អីណាគឺប៉ែតគេគេប្រាប់យើងច្រើនណាស់ណាត្រូវធ្វើមិនធ្វើមិនឲ្យយកចិត្តទុកដាក់គាត់ខ្លាំងណាព្រោះកូននៅទូចឹងហ៎តែកូនខ្ញុំអត់ទេបងប្អូនហើយស្រួលចំណាស់ហើយតាំងពីគាត់ញ៉ាំវីតាមីននេះមកខ្ញុំស្វាយចិត្តខ្លាំងហ្មងបបរខ្ញុំធ្វើអត់អត់ឆ្ងាញ់មិនក៏ដោយក៏គាត់ញ៉ាំអស់ដែរយើងមែនពេលខ្លះយើងគ្រាន់តែឃើញបបរយើងហិតតែក្លិនហ្នឹងក៏យើងលក្ខណៈថាមើលទៅលក្ខណៈអត់គួរឲ្យចង់ញ៉ាំទេណាតែកូនខ្ញុំស្អីក៏គាត់ញ៉ាំដែរស្អីក៏គាត់ញ៉ាំដែរដាក់អស់ដាក់អស់ហ្មងណាហើយមុខលក្ខណៈថាដូចគេចាប់ហាយចឹងឥឡូវតែកម្ពស់គាត់លូតទៅបងប្អូនកូនខ្ញុំអត់លក្ខណៈថាមើលទៅក៏ម៉ាប់ម៉ាប់ទេណាគឺមើលទៅលក្ខណៈថាកម្ពស់របស់គាត់និងលក្ខណៈសាច់ឈាមរបស់គាត់គឺស្មើហ្មងណាចាគឺស្មើហ្មងជួយឲ្យលូតកម្ពស់ទៀតបងចាជួយទៅឲ្យលូតកម្ពស់លក្ខណៈថាចាកូនក្មេងកម្ពស់របស់គាត់ត្រូវដល់កម្ពស់ប៉ុណ្ណាគឺកម្ពស់របស់គាត់គឺស្តង់ដារប៉ុណ្ណឹងរបស់ក្មេងហ្មងបងអត់ធ្វើឲ្យកូនយើងលូតលាស់យឺតដូចកូនលក្ខណៈថាដែលលក្ខណៈថាកូនខ្លះគឺគាត់លូតលាស់យឺតណាប៉ុន្តែពេលញ៉ាំអានេះទៅណាចាជួយឲ្យគីឡូរបស់គាត់កម្ពស់របស់គាត់គឺស្តង់ដារតែម្ដងណាចឹងកូនដែលគាត់មើលទៅលូតលាស់រៀងយឺតយ៉ាវចាអត់សូវធំធាត់លើរើសចំណីចាឲ្យគាត់ញ៉ាំជាមួយវីតាមីនកូនក្មេងនេះទៅចាជួយទៅលើឆ្អឹងជួយទៅលើធ្មេញជួយឲ្យក្មេងលូតកម្ពស់ណាចាវីតាមីនកូនក្មេងនេះបើកូនខ្ញុំវិញខ្ញុំនិយាយថាលូតណាស់ឥឡូវហ្នឹងចាលូតកម្ពស់ខ្លាំងហ្មងណាកូនខ្ញុំអត់ទៀបទេខ្ញុំជឿអញ្ចឹងហ្មងបើខ្ញុំវិញណាបងប្អូនណាខំតែខ្ញុំពីក្មេងខ្ញុំញ៉ាំថ្នាំពលូតកម្ពស់ណាបានខ្ញុំបាន1ម៉ែត្រ70ដល់ឥឡូវហ្នឹងណាព្រោះអីឪពុកម្ដាយរបស់ខ្ញុំទៀបទៀបទេម្ដាយខ្ញុំម៉ាក់ខ្ញុំគាត់1ម៉ែត្រត្រឹម50ជាងទេប៉ាខ្ញុំ1ម៉ែត្រត្រឹម67 68ទេតែខ្ញុំបានដល់1ម៉ែត្រ70ណាដឹងដោយសារអីហីខ្ញុំពីក្មេងគឺខ្ញុំញ៉ាំថ្នាំពលូតកម្ពស់នឹងឯងចាពលូតកម្ពស់នឹងឯងបងប្អូនចាហើយដល់ពេលខ្ពស់ឥឡូវអូយនិយាយថាក្អៅក៏ស្រួលលាកដែរអ្នកអ្នកណាខ្លះដែលគាត់លក្ខណៈថាយ៉ាទិញខោមកសឹកកាត់ជើងណាចាទិញខោមកសឹកកាត់ជើងសឹកមូលជើងតែខ្ញុំអត់ទេក្អៅលក្ខណៈថាចាស្អាតស្អាតច្រើនណាស់ហើយដាក់មកត្រូវខ្ញុំដាក់មកត្រូវខ្ញុំហ្មងណាព្រោះអីចាពេលគេផលិតក្អៅមកកាត់ក្អៅអីមកគឺគេយកអ្វីដែលលក្ខណៈថាគឺស្តង់ដារចាមិនបាច់ចាំយើងយកទៅកាត់ថែមទៅអីទេចាអញ្ចឹងណាអញ្ចឹងក្អៅមិនក៏ដោយក៏ខ្ញុំពាក់ថាថាដាក់មកគឺត្រូវដាក់មកគឺត្រូវហ្មងណាហើយក្អៅខ្ញុំពេលច្រើនខ្ញុំទិញតាមអនឡាញទេនឹងបងប្អូនខ្ញុំតែទៅឡទេទៅទិញកន្លែងគេក៏ដោយក៏ខ្ញុំតែឡដែរកូនខ្ញុំអស់4កំប៉ុងលូតបាន2សង់ទីម៉ែត្រហើយអូយចាបងសុធារីចង់បានថាហ្នឹងណាវីតាមីនកូនក្មេងហ្នឹងញ៉ាំឲ្យលូតកម្ពស់ចាលូតកម្ពស់ក្មេងឆ្លាតញ៉ាំឲ្យអត់រើសទេចាហើយធ្មេញគាត់ណានៅតែស្អាតអត់ងាយពុកផុយអត់ងាយលក្ខណៈថាឆាប់តកៅស៊ីអត់ឆាប់រិចរិលទេគឺនៅតែស្អាតធ្មេញគាត់ចាសំបីតកូនខ្ញុំបងប្អូនណាធ្មេញគាត់លក្ខណៈថាចាគឺដោះមកលក្ខណៈថាគឺធ្មេញរឹងមាំហ្មងណាធ្មេញកូនក្មេងខ្លះមើលទៅសក់សក់បងប្អូនចាគឺមើលទៅសក់សក់ហើយរិចរិចតែកូនខ្ញុំអត់ទេធ្មេញគាត់ខាងលើវិញគឺស្អាតហ្មងណាបើខាងក្រោមរៀងចន្លោះច្រឡំតិចតែខាងលើវិញធ្មេញគាត់លក្ខណៈថាគឺមើលទៅគឺធ្មេញតែសុខភាពល្អធ្មេញខ្លះគឺមើលទៅគឺសក់សក់សក់ហ្នឹងដោយសារអីដឹងទេកុំវ៉ាស់នៅសារធាតុចាកាល់ស្យូមកាល់ស្យូមណាព្រោះនៅក្នុងនេះគឺមានកាល់ស្យូមជួយទៅលើឆ្អឹងទៀតតែក្មេងខ្លះគឺគាត់កង្វះនៅសារធាតុកាល់ស្យូមណាធ្វើឲ្យធ្មេញរបស់គាត់មើលទៅសក់សក់ចឹងឯងចឹងបានខ្ញុំប្រាប់ថាបងប្អូនទាំងអស់គ្នាឲ្យកូនកូនញ៉ាំជាមួយវីតាមីនកូនក្មេងនេះទៅធ្មេញរបស់គាត់រឹងមាំចាអត់ងាយពុកផុយអត់ងាយអីទេហើយកម្ពស់របស់គាត់គឺស្តង់ដាហ្មងលូតកម្ពស់ទៀតណាចាហើយឆាប់ឆាប់ពេលខាងមុខហ្នឹងគឺខ្ញុំផលិតជាមួយនឹងថ្នាំពលូតកម្ពស់ទៀតដែលជារូបមន្តផ្ទាល់ខ្លួនរបស់ខ្ញុំដោយ collagen ម្សៅចឹងចេញមកគឺដល់បន្ទុះទៀតហើយបងប្អូនចាមកកំប៉ុងញ៉ាំបានដល់ទៅ2ខែចាប់ពីអាយុ12ឆ្នាំឡើងទៅញ៉ាំ12ឆ្នាំទៅឡើងទៅរហូតដល់មនុស្សចាស់ណាគឺញ៉ាំបានដូចគ្នាមនុស្សចាស់ជួយឲ្យឆ្អឹងរបស់គាត់អត់ងាយពុកផុយអត់ងាយស្រួយចាអត់ងាយស្ពោតចាអត់មានបញ្ហារឿងឆ្អឹងទេតែបើក្មេងវិញណាហើយនឹងវ័យត្រឹមចា20ជាងត្រឹម30អីចឹងណាញ៉ាំទៅជួយទៅដល់ការលូតកម្ពស់របស់គាត់ទៀតណាមកកំប៉ុងអាចលូតបានពី1សង់ទីម៉ែត្រពី1សង់ទីម៉ែត្រទៅ4សង់ទីម៉ែត្រមកកំប៉ុងញ៉ាំបានដល់តែ2ខែបងប្អូនណាចា ចាបងប្អូនអរគ្នាមានចម្ងល់ថងណាអីហ្នឹងអាចធ្វើការ comment សួរបានណាហើយយើងមាន promotion ហ្នឹងគឺគ្រប់ប្រទេសទាំងអស់មិនថាកាណាដាក្នុងសហរដ្ឋអាមេរិកបារាំងអូស្ត្រាលីញូហ្សេឡង់កម្ពុជាកូរ៉េជប៉ុនចាគឺយើងធ្វើគ្រប់ប្រទេសជូនបងប្អូនទាំងអស់គ្នាតែម្ដងណារុះរាន់ឡើងអត់ទាន់មាន promotion តែផុត promotion ហ្នឹងបងប្អូនអរគ្នាប្រយ័ត្ន chat មកសួរទៀតថាអូយមាន promotion អត់ចាប្រយ័ត្នដល់ពេលហ្នឹងគឺអត់ទេណាព្រោះផលិតផលនេះខ្ញុំអត់ដែលលក់លក្ខណៈថាខុសតម្លៃទេតតែមាន promotion បាន promotion ជូនបងប្អូនទាំងអស់គ្នាតែម្ដងណាហើយគ្រប់មុខទាំងអស់បងប្អូនទាំងអស់គ្នាយកតែចាប់ពី2មុខទៅគឺមកអឺចុះ20រៀលជូនហ្មងណាចាគឺបញ្ចុះ20ដុល្លារជូនអូមានអារម្មណ៍ថាថ្ងៃនេះនិយាយឆាប់ឆាប់ខាស់កម៉ែល្ងាចមិញខ្ញុំញ៉ាំអីនេះ30នៅលូតកម្ពស់ខ្ញុំទិញញ៉ាំបងសេងបើសិនជាការដែលយើងញ៉ាំអាហារូបត្ថម្ភគ្រប់គ្រាន់ចាការទំនុកបំរុងហើយនឹងវីតាមីនក្នុងរាងកាយយើងគ្រប់គ្រាន់ណាញ៉ាំហើយធ្វើការហាត់ប្រាណណាអាចលូតកម្ពស់បានចាព្រោះវ័យនៅត្រឹម30 30ស្ដើងតិចតួចហ្នឹងណាអាចសាកល្បងបានដោយសារអីផលិតផលពលូតកម្ពស់មួយនងរបស់ខ្ញុំណាគឺផ្ដោតសំខាន់គឺទៅលើឆ្អឹងហ្មងណាជួយឆ្អឹងហ្មងគុណភាពគឺល្អខ្លាំងហ្មងហើយតម្លៃក៏ថ្លៃដែរព្រោះអីរូបមន្តផ្ទាល់ខ្លួនណាឲ្យតែរូបមន្តផ្ទាល់ខ្លួនណាបងប្អូនណាចាផលិតមកលក្ខណៈថាចាគឺគេធ្វើលក្ខណៈមកគឺលក្ខណៈគឺល្អហ្មងណាចាមិនមែនលក្ខណៈថារូបមន្ត in the stock ទេណារូបមន្តផ្ទាល់ខ្លួនដូច collagen ម្សៅនេះខ្ញុំអញ្ចឹងញ៉ាំហើយគឺផ្ដោតទៅលើការលូតលាស់ហ្មងលូតឆ្អឹងហើយនឹងជួយឆ្អឹងខ្លាំងហ្មងណាចាំមើលខ្ញុំឲ្យមើលនេះបន្តិចអត់ជឿបិទអានេះចាំមើលខ្ញុំឲ្យមើលរូបភាព design ដងបន្តិចខ្ញុំអត់តន់បង្ហោះពួកអីចាខ្ញុំអត់ចង់ឲ្យភ្ញៀវគាត់រងចាំហ្មងខ្ញុំអត់ចង់ឲ្យភ្ញៀវរងចាំអញ្ចឹងទៅនៅខាងអាល្លឺម៉ង់អូយភ្ញៀវ chat មកសួរច្រើនណាចាំហើយចាំតបចាំតិចក៏បងប្អូនចាំមើលខ្ញុំឲ្យមើលសេះចាំខ្ញុំឲ្យមើលកំប៉ុងណានេះឃើញអត់នេះថ្នាំបលូតកពស់របស់ខ្ញុំណាញ៉ាំបានដល់ទៅ2ខែចាឃើញទេហើយមានទទួលស្គាល់តាំងពី FDA ចាមាន GMP មាន Non GMO ដូចគ្នាណាចា Non GMO នឹងឯងគឺអាហ្នឹងគឺជាថ្នាំពលូតខ្ពស់ដែលយើងចេញក្នុងពេលឆាប់ឆាប់ខាងមុខហ្នឹងណានិយាយទៅទោះយើងវ័យប៉ុណ្ណឹងញ៉ាំហើយយើងអត់សូវឃើញក្នុងការលូតកម្ពស់ក៏ដោយក៏ជួយឆ្អឹងយើងដែរស៊ីអត់ឲ្យងាយឆ្អឹងយើងលក្ខណៈថាចាស់ទៅងាយឆាប់ឈឺចុករយដៃជើងងាយឈឺសន្លាក់ដៃសន្លាក់ជើងងាយលក្ខណៈថាឆ្អឹងយើងឆាប់ផុយឆាប់ឆាប់ស្រួយអីគឺអត់ទេគឺជួយការពារឆ្អឹងយើងទៀតណាបើសិនជាក្មេងវិញញ៉ាំហើយគឺដឹងឲ្យលូតកម្ពស់តែម្ដងណាចាពួកអីផលិតផលមួយហ្នឹងគឺខ្ញុំលក្ខណៈថាចេះស្រាវជ្រាវហើយនឹងភាសាជាមួយនឹងអ្នកជំនាញក្នុងការផលិតហ្នឹងគឺខ្លាំងហ្មងណាអញ្ចឹងគឺជារូបមន្តផ្ទាល់ខ្លួនចារូបមន្តផ្ទាល់ខ្លួនកម្រមានអ្នកណាគេធ្វើដូចចាចាហើយគេលាក់រូបមន្តឲ្យយើងទៀតទោះនៅខាងក្រោយហ្នឹងគេដាក់ខ្លះខ្លះឲ្យយើងមែនចាចាំខ្ញុំឲ្យមើល ingredient មានតិចណាប៉ុន្តែរូបមន្តហ្នឹងគឺល្អខ្លាំងហ្មងណាបងប្អូនណាជួយទៅលើការលូតកម្ពស់អ្នកដែលគាត់ទៀបទឿចាប្រវត្តិចិត្តក្នុងការទៅណាគេហៅចាកទឿចាហៅកំម៉ាប់អីចឹងណាចាមិនបាច់ចាំព្រួយបារម្ភទេនេះរូបមន្តខ្ញុំមាននៅខាងក្រោយនេះប៉ុន្តែគឺគេអត់ដាក់ឲ្យយើងអស់ទេព្រោះដោយសារអីគឺអ្នកខាងអឺជំនាញរបស់យើងហ្នឹងគឺគេលាក់រូបមន្តឲ្យនាងខ្ញុំទៀតណាដោយសារនេះគឺលក្ខណៈថាគឺ private label តែម្ដងណាបងប្អូនណាលក្ខណៈថាគឺ own formula រូបមន្តផ្ទាល់ខ្លួនតែម្ដងតែគុណភាពគឺញ៉ាំហើយមួយគឺឃើញមួយហ្មងឃើញផលហ្មងចាំសាកយកកំពួង1ម៉ែត្រចិត្តដូចមេបើឯងយុម៉ានហើយចង់សាកដែរហ្នឹងផុតអាយុអើយនិយាយលេងឯងបងត្រឹម30ស្ដើងអីអាចសាកបានតែបើត្រឹម2 10ឆ្នាំឡើងទៅហ្នឹងណាចាត្រឹម20ចា20ជាង20អីហ្នឹងណាញ៉ាំទៅគឺនៅលូតលាស់ទៀតបងប្អូនណាញ៉ាំហើយធ្វើការហាត់ប្រាណញ៉ាំអាហារូបត្ថម្ភរបស់យើងដែលយើងញ៉ាំជាប្រចាំថ្ងៃនឹងល្អទៀតណាជួយទៅដល់ការលូតកម្ពស់យើងហ្មងណាពួកអីខ្ញុំចាប់អារម្មណ៍ថាចាខ្ញុំទៅតែអស់កម្ពស់ត្រឹមពេលអាយុដែលខ្ញុំ20ជាងដែរទេចាត្រឹម27 26 27ទេតែខ្ញុំអស់កម្ពស់ហ្នឹងណាពួកអីបងប្អូនអរគ្នាមនុស្សស្រីយើងណាបងប្អូនពេលឆ្លងទលេពេលអីហើយណាចានៅលូតលាស់បានទៀត ទោះយើងអ្នកខ្លះបងប្អូនណាធ្វើ20ស្ដើងព្រមអីអញ្ចឹងណាយើងមានកូនមានអីក៏ដោយក៏អាចញ៉ាំបានដែរក៏នៅតែលូតកម្ពស់បានដូចគ្នាណាចាក៏នៅតែលូតលាស់បានដូចគ្នាចាទោះមានប្តីមានគ្រួសារមានកូនក៏ដោយនៅតែលូតកម្ពស់ដូចគ្នាបានដូចគ្នាណាចាពួកអីចាឆ្អឹងរបស់យើងណាកាលណាដែលយើងមានអាហារូបត្ថម្ភល្អចាមានជីវជាតិបំពន់ល្អទៅលើឆ្អឹងយើងហ្នឹងណាយើងធ្វើការហាត់ប្រាណហាត់អីទៀតណាគឺជួយទៅដល់ការលូតលាស់ឆ្អឹងរបស់យើងគឺនៅតែឲ្យលូតចឹងប៉ុន្តែគាត់ថាបើវ័យរបស់យើងក្រាស់ហើយឆ្អឹងរបស់យើងគឺលែងលូតតែគឺមានតែរក្សាឆ្អឹងមានតែរក្សាឆ្អឹងកុំឲ្យងាយផុយកុំឲ្យងាយស្រួយកុំឲ្យងាយស្ពោតកុំឲ្យងាយខូចខាតចាកុំឲ្យងាយបាក់ឆ្អឹងផុយឆ្អឹងអីនឹងឯងចាគឺមានតែអញ្ចឹងទេតែបើក្មេងបើគាត់ញ៉ាំទៅគឺដឹងអត់លូតភាកច្រើនហ្មងណាចឹងយើងមិនបាច់ចាំភ័យខ្លាចថាអូយគេហៅទៅទៀបទឿកទឿអាចញាប់ទីទេចាចាំញ៉ាំផលិតផលនេះខ្ញុំហ្នឹងឈឺចិត្តតាមែនទេពេលគេហៅអឺកទឿកទឿអាចញាប់ឈឺចិត្តតាមែនតាពេលខ្លះហើយយើងនិយាយខ្លួនយើងថាខ្ញុំរៀងទៀបទឿល្អិតហ្នឹងយើងនិយាយខ្លួនយើងយើងមិនសូវអីណាប៉ុន្តែបើសិនគេនិយាយចឹងដាក់យើងមកយើងមានអារម្មណ៍ឈឺចាប់ណាចឹងយើងជាឪពុកម្ដាយក៏ដូចគ្នាបើសិនជាគេហៅកូនយើងចឹងយើងមានអារម្មណ៍ថាអូយើងចិញ្ចឹមកូនមិនបានល្អទេដឹងយើងលក្ខណៈថាអត់សូវឲ្យកូនញ៉ាំអីបានល្អទេដឹងបានចឹងណាចឹងបងប្អូនអរគ្នាតិចទៀតមិនបាច់ចាំមានការបារម្ភបែបហ្នឹងទេយកវីតាមីនដែលនេះខ្ញុំធៀមចេញក្នុងពេលខាងមុខហ្នឹងណាឲ្យកូនកូនយកទៅញ៉ាំណាមិនបាច់ចាំភ័យថាកូនកូនបងប្អូនអរគ្នាគឺទៀបទឿដូចពីមុនទេចាថាទៅឪពុកម្ដាយរបស់យើងពីចំនួនដើមដែលគាត់កើតក្នុងសម័យប៉ុលពតអីចឹងគាត់អត់ហូបចុកបានទៀងទាត់ឬក៏អត់បានអីល្អដូចយើងឥឡូវហ្នឹងទេពីមុនណាចាបានតែពវសឬក៏ពវពោតអីហ្នឹងចាពេលខ្លះសឹងថាអត់មានអីហូបផងអញ្ចឹងឲ្យគាត់ទៅលូតលាស់មិនកើតចាមែនទេចាដូចជាឪពុកម្ដាយខ្ញុំដូចគ្នាគាត់កើតស្ទាន់សម័យប៉ុលពតដូចគ្នាអញ្ចឹងណាចឹងហើយគាត់លក្ខណៈថាមិនអាចលូតខ្ពស់ដូចក្មេងសម័យឥឡូវបានទេប៉ុន្តែសម័យឥឡូវហើយក្មេងខ្លះលក្ខណៈថាចាគេហៅថាពូជពូជបងប្អូនដំណពូជអញ្ចឹងគឺមើលទៅគាត់ទៀបទឹកល្អិតកទឿតាមលក្ខណៈថាពូជអញ្ចឹងក៏មានដែរអញ្ចឹងគឺយើងអត់ចង់អញ្ចឹងទេយើងចង់បានលក្ខណៈថាកម្ពស់មួយដែលស្តង់ដាចាមើលទៅពាក់កៅអៅក៏សមរូបរាងបែបលក្ខណៈថាអូយមើលទៅគឺសមសួនហ្មងណាចាអូនបងញ៉ាំ detox មួយកំប៉ុងអស់ហើយបងអឺចាប់ញ៉ាំ collagen ចាប់បងពេលញ៉ាំ detox ហើយបងញ៉ាំជាមួយនឹង collagen នេះទៅឆាប់ឃើញផលលឿនណាព្រោះអីពេលយើងញ៉ាំ detox នេះទៅជួយសម្អាតជាតិពុលក្នុងរាងកាយយើងណាបងចាប់ផ្ដើមញ៉ាំជាមួយ collagen ហ្នឹងគឺឃើញផលលឿនមែនតើបងអាចឆុងញ៉ាំបានពេលព្រឹកក៏បានពេលថ្ងៃក៏បានដែរជាមួយនឹងទឹកភេសជ្ជៈក៏បានជាមួយនឹងទឹកផ្លែឈើកន្លប់ផ្សេងផ្សេងក៏បាន orange juice ក៏បានទឹកដោះគោក៏បានឬទឹកធម្មតាក៏បានដែរគាត់ថាបើសិនជាបងចង់ឲ្យលក្ខណៈថាយើងទទួលបានផលលឿនណាញ៉ាំជាមួយរបស់ល្អឆ្ងាញ់ហើយគឺញ៉ាំឃើញផលលឿនទៀតចាវីតាមីនកូនក្មេងអឺមិញអាយុ42ញ៉ាំអស់មួយកំប៉ុងបានហូបបានមួយខែខ្ញុំចង់ធាត់វីតាមីនកូនក្មេងមិញអូយបងវីតាមីនកូនក្មេងនឹងណាមនុស្សចាស់ញ៉ាំចាវីតាមីននេះញ៉ាំ collagen បងចង់ឡើងគីឡូញ៉ាំយប់ឡើងមុនចូលគេងណាឡើងគីឡូដោយបំណងអ្នកដែលគាត់ពិបាកក្នុងការឡើងគីឡូនេះអាចសាកល្បងឆុងញ៉ាំបានជាមួយនឹងទឹកដោះគោទឹកដោះគោស្រស់យើងធម្មតាហ្នឹងណាលាយទឹកដោះគោក្រៀងខាប់ខាប់តិចតិចញ៉ាំយប់ឡើងមុនចូលគេង1ម៉ោងឬក៏កន្លះម៉ោងឡើងគីឡូហើយណាអត់ហើមហើមស្បូលស្បូលដូចយើងញ៉ាំថ្នាំទេស្បែកគឺស្អាតបងបងកោសិកាស្បែកណាដែលធ្លាប់តែអត់រស់រវើកណាមើលទៅរៀងស្ពឹកស្ពឹកក៏បងទៅជួសជុលកោសិកាស្បែកហ្នឹងណាឲ្យងើបឡើងមកវិញមើលទៅស្បែកបងគឺផលផលហ្មងឧទាហរណ៍ស្បែកមុខចោះពេលយើងវាយចេះបងគឺផ្លាំផ្លាំមកវិញអញ្ចឹងណាគឺមើលទៅស្បែកយើងគឺក្មេងអញ្ចឹងស្បែកយើងនិយាយទៅពីចុងសក់ដល់ចុងជើងណាបងចាមើលទៅគឺស្បែកលក្ខណៈថាចាមានសាច់ប៉ុន្តែសាច់បែបមនុស្សសាច់ស្អាតចាមិនមែនមានសាច់ហើមហើមហើយស្វាយស្វាយកម្ៅកម្ៅទេណាគឺមានសាច់ហើយសាច់ស្អាតភ្លឺថ្លាទៀតឆង់ញាប់ញាក់យប់ឡើងមុនចូលគេងអ្នកចង់ថែរៀងញ៉ាំពេលព្រលឹមឡើងមុនអាហារក៏បានញ៉ាំអីពេលព្រឹកហើយញ៉ាំក៏បានឬក៏ពេលថ្ងៃត្រង់ក៏បានពេលរសៀលក៏បានយើងចង់ញ៉ាំពេលណាបងប្អូនណាដាក់កំណត់ពេលថាយើងចង់ញ៉ាំពេលណាញ៉ាំពេលនោះឲ្យទៀងទាត់បានបងប្អូនអរគ្នាឃើញផលជាទីគាប់គាត់ជាប់ចិត្តនេះទៅចេញឯណាគ្រាន់តែថាចេះបើសិនជាបងប្អូនអរគ្នាអត់មានពេលទេពេលពេលខ្លះថ្ងៃនេះញ៉ាំម៉ោងនេះពេលខ្លះញ៉ាំម៉ោងនោះអីចឹងក៏អាចឃើញផលដែរប៉ុន្តែអត់សូវឃើញណាជាប់លាប់ដោយគេញ៉ាំដាក់ម៉ោងលក្ខណៈថាចេះមែនទេដាក់ពេលចាដាក់ពេលពេលណាត្រូវញ៉ាំគឺញ៉ាំម៉ោងពេលនងចឹងណាញ៉ាំចឹងគឺឃើញផលលឿនមែនតើ។ អឺយើងអាចញ៉ាំ detox បានទៀតអត់ព្រោះធ្វើឲ្យយើងបត់ជើងស្រួលចាបងស្រីញ៉ាំបាន detox ខ្ញុំណាចានិយាយទៅនៅក្នុង description ខាងក្រោយនេះគេបានដាក់ថាចាបើយើងញ៉ាំហើយមួយកំប៉ុងអញ្ចឹងត្រូវអាចសម្រាក6សប្តាហ៍ទៅ8សប្តាហ៍អញ្ចឹងណាប៉ុន្តែឥឡូវហ្នឹងគឺអត់អីទេបងអាចញ៉ាំរហូតតទៀតបានដោយសារអីខ្ញុំបាន call ជាមួយនឹងអ្នកជំនាញនឹងការផលិតជាមួយនឹង detox នឹងហើយហើយបើសិនជារាងកាយរបស់យើងញ៉ាំទៅត្រូវល្អបងអាចញ៉ាំតរហូតបានមួយឆ្នាំបងអាចញ៉ាំ5កំប៉ុងបានណាចាមួយឆ្នាំអាចញ៉ាំបានដល់ទៅ5កំប៉ុងណាមួយ detox នេះគឺជារូបមន្តមួយដែលផ្សំពីសារធាតុចារុក្ខជាតិហើយនិងពទាកតុយកពើបងអញ្ចឹងអត់មានផលប៉ះពាល់ដល់សុខភាពរបស់បងឬថ្ងៃក្រោយទៅធ្វើឲ្យប្រព័ន្ធរំលាយអាហារបងខ្សោយអីគឺអត់ទេចាប៉ុន្តែឥឡូវហ្នឹងគឺកំពុងតែខ្សោយស្រាប់ហើយបានធ្វើឲ្យយើងពិបាកបន្ទោបងបងប្អូនចាមិនដូចយើងក្មេងពីមុនទេពីមុនញ៉ាំអីហើយទៅបន្ទប់ទឹកស្រួលប៉ុន្តែតែចាស់ហើយឥឡូវហ្នឹងណាគឺលក្ខណៈថាប្រព័ន្ធរំលាយអាហារយើងគឺរំលាយយឺតចឹងធ្វើឲ្យបងប្អូនអរគ្នាពិបាកទៅបន្ទប់បន្ទប់ទឹកដូចគ្នាចឹងញ៉ាំ detox នេះទៅធ្វើឲ្យយើងស្រួលទៅបន្ទប់ទឹកជាងមុនចាហើយបងញ៉ាំមួយថ្ងៃតាមមួយគ្រាប់បានហើយមួយកំប៉ុងនេះញ៉ាំបានមួយខែណាចាញ៉ាំតាមមួយគ្រាប់ទៅបានហើយខ្ញុំនិយាយដូចគេជាប់ឌីសអញ្ចឹងនិយាយជាប់មាត់ហ្មងណាញ៉ាំទឹកអស់មួយកតង់បាត់ហើយថ្ងៃនេះហ៎ដឹងបាត់ជាថ្ងៃនេះខាស់កសុំទោសណាបងប្អូនណាចាបងញ៉ាំញ៉ាំតទៀតបានអត់អីទេព្រោះអីណាខ្ញុំ call ទៅអ្នកជំនាញដែលផលិតឲ្យខ្ញុំផ្ទាល់នឹងតែម្ដងណាសំបីតាគាត់ក៏គាត់ញ៉ាំមួយថ្ងៃមកគ្រាប់ខ្លួនឯងដែរហើយគាត់ធ្វើការនៅរោងចក្រហ្នឹងណា40ឆ្នាំហើយតែរោងចក្រខ្ញុំផលិតជាមួយនឹង Detox ហ្នឹងណា40ឆ្នាំជាងហើយប្រវត្តិរោងចក្រគេលក្ខណៈថាគឺមានបទពិសោធន៍ខ្ពស់ខ្លាំងមែនតើចឹងបងប្អូនអរគ្នាអត់បាច់ចាំភ័យខ្លាចប៉ះពាល់សុខភាពឬក៏គិតថាអូយរោងចក្រថ្មីថ្មោងអីគឺអត់ទេរោងចក្រគឺ40ឆ្នាំជាងហើយហើយអ្នកជំនាញដែលគាត់ធ្វើឲ្យនាងខ្ញុំហ្នឹងគឺគាត់លក្ខណៈថាធ្វើការនៅរោងចក្រហ្នឹងដល់ទៅ40ឆ្នាំហើយគាត់ញ៉ាំ detox ហ្នឹងខ្លួនឯងជាប្រចាំថ្ងៃមួយថ្ងៃគាត់ញ៉ាំមួយគ្រាប់គាត់និយាយប្រាប់ចឹងណាហើយគាត់ថាអ្នកដែលគាត់ញ៉ាំហើយត្រូវនឹងរាងកាយយើងណាគាត់អាចធ្វើការបន្តញ៉ាំរហូតបានចាមួយឆ្នាំអាចញ៉ាំ5កំប៉ុងគាត់អីដែរញ៉ាំមួយថ្ងៃតាមមួយគ្រាប់ទៅមួយមួយកំប៉ុងនេះញ៉ាំបានដល់ទៅមួយខែណាតម្លៃនៅប្រទេសកម្ពុជា39ដុល្លារបងទិញយកឥឡូវបញ្ចុះជូន7ដុល្លារចានៅសល់តែ32ឯងយក2កំប៉ុងបញ្ចុះជូន20រៀលចាតម្លៃ78រៀលចាឥឡូវនឹងនៅសល់58ឯងបងប្អូននៅសល់58ឯងញ៉ាំបានដល់ទៅ2ខែអត់ផលប៉ះពាល់ដល់សុខភាពអត់មានផលប៉ះពាល់ទេញ៉ាំហើយគឺទៅបន្ទប់ទឹកស្រួលរាល់ថ្ងៃបំបត្តិ stress បំបត្តិក្លិនខ្លួនអ្នកណាគេដែលលក្ខណៈថាឆាប់ធំក្លិនខ្លួនធំក្លិនសាក្លៀកខ្លះញ៉ាំអានេះទៅបងប្អូនណាជាតិពុលរបស់យើងបតែចេញមកក្រៅអស់ណាអត់មានបញ្ហានឹងទៀតទេទោះបែកញើសមកដែរប៉ុន្តែអត់ធំក្លិនដូចពីមុនទេព្រោះមនុស្សយើងធម្មតាគឺបែកញើសតែតែមានក្លិនតិចតួចហើយគាត់ថាតិចនឹងច្រើនតែអ្នកខ្លះគឺធំសាយកជាគ្នាហ្មងដោយសារអីក្នុងរាងកាយរបស់យើងជាតិពុលច្រើនពេកអត់បានលាងសម្អាតចេញមកក្រៅអស់ចាទៅតាមការបន្ទោបងទួយបន្ទោបងធំរបស់យើងហ្នឹងអញ្ចឹងញ៉ាំ detox នេះទៅគឺមកអស់ហើយទាំងកាកសំណល់ទាំងមុនទាំងក្រោយញ៉ាំច្រើនមកច្រើនញ៉ាំតិចមកតិចទាំងខ្លាញ់ដែលធ្វើឲ្យយើងលក្ខណៈថាដោះក្បាលពោះដើមដៃក៏ផ្លូវបឺកអីហ្នឹងចាគឺទៅអស់តែទាំងអស់តែម្ដងណាហើយដូចនេះខ្ញុំជម្រាបចឹងវាមិនមែនថ្នាំដុតជាតិខ្លាញ់ទេណាប៉ុន្តែពេលបងប្អូនអរគ្នាញ៉ាំ detox ហ្នឹងសាកសម័យគិតទៅតើទៅបន្ទប់ទឹកអស់ស្អាតណាកន្លែងណាក៏ស្រក់ដែរនិយាយមែនចាកន្លែងណាក៏ស្រក់ដែរខ្លាចតែយើងញ៉ាំអីហើយទៅបន្ទប់ទឹកអត់អស់តាចាញ៉ាំមួយថ្ងៃ4ពេល3ពេលប៉ុន្តែ2ថ្ងៃ3ថ្ងៃ4ថ្ងៃបានទៅបន្ទប់ទឹកម្ដងអញ្ចឹងសួរថាចំណីអាហារដែលយើងញ៉ាំទៅហ្នឹងទៅនៅណាគឺកកើតទៅកន្លែងបរិវេណណាដែលបកកើតជាខ្លាញ់នឹងឯងដូចជាក្បាលបួសដើមដៃក៏ផ្លូវចាឬក៏សាច់តាគៀកចាអញ្ចឹងយើងញ៉ាំ detox ផងហើយ collagen ផងបានទេចាបានបងបានយប់ឡើងមុនចូលគេងបងញ៉ាំ detox មួយគ្រាប់ញ៉ាំទឹកឲ្យបានច្រើនព្រលឹមឡើងក្រោកពីគេងឡើងញ៉ាំ detox អូចាសំទោសញ៉ាំទឹកឲ្យបានច្រើនហើយពេលថ្ងៃត្រង់ឬក៏ពេលព្រលឹមឡើងបងញ៉ាំអីហើយបងឆុង collagen នេះញ៉ាំមួយថ្ងៃមួយស្លាបព្រាមួយថ្ងៃមួយស្លាបព្រាណាបងណាចាញ៉ាំឲ្យបានទៀងទាត់នៅក្នុងកំប៉ុងរបស់យើងគឺមានស្លាបព្រាឲ្យបងដួសស្រាប់ចាឆុងញ៉ាំបែបហ្នឹងបងលក្ខណៈថាទៅបន្ទប់ទឹកស្រួលខ្លួនស្រាលខ្លួនហើយស្បែកបងស្អាតណាស់អារម្មណ៍ល្អស្រស់ស្រាយធ្វើកិច្ចការអ្វីក៏ជោគជ័យដែរបងចា តម្លៃ collagen 79រៀលណាបងណា79រៀលនៅខ្មែរតែញយកឥឡូវហ្នឹងបញ្ចុះជូនបង7ដុល្លារយកមួយយកពីរបញ្ចុះជូន20ដុល្លារណាចាតម្លៃគឺតម្លៃ promotion ជូនបងទេចាអត់មាន promotion គឺយើងលក់តម្លៃពេញពេញហ្នឹងប៉ុន្តែនៅតែលក់ដាច់ចាខ្ញុំសូមជម្រាបចឹងណានៅតែលក់ដាច់ចឹងបងប្អូនណាចាព្រោះអីគុណភាពគឺសមនឹងតម្លៃបងប្អូនណាចាជម្រាបសួរបងសុភាពចាហូបអឺនិយាយទៅបង collagen ម្សៅហ្នឹងញ៉ាំបាន40ថ្ងៃរហូតដល់2ខែណាបងណាចា40ថ្ងៃរហូតដល់2ខែអ្នកខ្លះញ៉ាំបានដល់ទៅ70ថ្ងៃចាជួនកាលកំប៉ុងខ្លះលក្ខណៈថាចាបងប្អូនចំណោះវានៅក្នុងនេះ264ក្រាមអូយឆ្លក់សុំសុំធីមួយសិនបងប្អូនសុំធីមួយសិនអូខ្ញុំថ្ងៃនេះដល់មកចេះនេះនិយាយទៅឆាប់ឆាប់ស្អកកហើយអឺដល់ញ៉ាំអីហើយល្ងាចមិញខ្ញុំហត់នឹកអត់ឃើញទេនេះសុំតោបងប្អូនអ្នកនរគ្នាណាចាមានអីសួរសួរទៀតសួរនិយាយតឡើងចាញ់ក៏ត្រូវតែឆ្លើយដែរឡាយមួយម៉ោងហើយចាទៅម៉ោងជាងតើយីស្អកភ្លាមហ្នឹងហើយអូនចាំតាក់តងទៅគាត់មួយណាខតែគាត់ទេអូនអាឡម៉ង់មានបញ្ចុះតម្លៃ collagen អត់ចាជំរាបសួរបងអាឡម៉ង់ក៏មាន promotion ជូនបងដែរចាំឆាតទៅកាន់តំណាងណាបងនិយាយទៅមកខ្ញុំគ្រប់ប្រទេសបងប្អូនហើយច្រើនប្រទេសមែនតើមិនថាអាឡម៉ង់អូទ្រីសអឺអូស្ត្រាលីញូហ្សេឡង់នៅខាង North West នៅខាងអឺស្អីទៀតវាទៅច្រើនខ្លាំងមែនតើណាផលិតផលនេះខ្ញុំទៅខាងអឺរ៉ុបលក់ដាច់ខ្លាំងណាបងប្អូនលក់ដាច់ខ្លាំងណាពួកអីចាល្បីតតគ្នាបងប្អូនអ្នកឈានចូលកើតមហារាជកាពះណាគេញ៉ាំបាត់ណាអ្នកឈានកើតមហារាជស្បូនណាបងប្អូនគេញ៉ាំធូញ៉ាំជាឥឡូវហ្នឹងលក្ខណៈថាចាគាត់ជាពីមុនគាត់ពិបាកខ្លាំងហើយឡើងស្គមរីងរៃមែនតើឥឡូវហ្នឹងគឺលក្ខណៈថាពេទ្យហ្នឹងគឺឲ្យគាត់វះកាត់ណាឥឡូវគាត់វះកាត់ហើយហើយគាត់និយាយទៅគាត់នៅតែញ៉ាំ collagen ហ្នឹងព្រោះពេទ្យគាត់ឲ្យញ៉ាំណាហើយគាត់ឆុងញ៉ាំមួយទឹកដូងណាបងប្អូនគាត់ប្រាប់នាងខ្ញុំថាចាពេលគាត់ឆុងញ៉ាំមួយទឹកដូងហ្នឹងទៅមានអារម្មណ៍ថាគឺតិចខ្លួនមែនតើតិចខ្លួនហើយរពោះគាត់គឺឆាប់ផ្សះលឿនណាបងប្អូនអរគ្នាចាគាត់កើតចូលឈានដល់មហារាជស្បូនណាបងប្អូនគាត់ឈឺច្រើនមុខណាមិនមែនត្រឹមតែស្បូនតែប៉ុណ្្នឹងទេគាត់ឈឺច្រើនមុខមែនតើប៉ុន្តែគាត់ញ៉ាំ collagen នេះខ្ញុំមកឃើញផលខ្លាំងមែនតើហើយសំបីតពេទ្យដែលគាត់ទៅហ្នឹងណាដុកទ័រហ្នឹងណាណែនាំប្រាប់ឲ្យគាត់ញ៉ាំរហូតចាកុំបោះបង់ចោលញ៉ាំឲ្យបានទៀងទាត់ឲ្យបានជាប់លាប់ចាហើយគាត់ញ៉ាំឥឡូវហ្នឹងគឺគាត់វះកាត់ហើយក៏គាត់នៅតែញ៉ាំឯងបងប្អូនណាចាលក្ខណៈថាមនុស្សឡើងអស់សង្ឃឹមហ្នឹងបងប្អូនណាចាមនុស្សឡើងអស់សង្ឃឹមហើយហើយសួរថាបងប្អូនអរគ្នាពេលជួបបែបហ្នឹងហើយយើងញ៉ាំទៅឃើញផលអញ្ចឹងយើងរំភើបឯងសំបីក្នុងនាមនាងខ្ញុំជាអ្នកលក់នាងខ្ញុំរំភើបចំនួនអតិថិជនហ្មងណាតែគាត់ញ៉ាំហើយគាត់ទទួលបានផលអញ្ចឹងណាបងប្អូនចាខ្ញុំរាំងរដូវ7ខែហើយល្បី collagen ស៊ីញ៉ាំហើយមករដូវខ្ញុំផ្អាកខ្ញុំផ្ដោតលើសុខភាពមិនសូវផ្ដោតលើស្បែកទេស៊ីចាស៊ីទៅស្បែកនឹងស្អាតមកតាមក្រោយឯងសំខាន់សុខភាពយើងតែល្អពីខាងក្នុងឯងស្បែកគឺមកតាមក្រោយហ្មងចានិយាយមែនបើសិនជាលក្ខណៈថាចាយើងចង់បានស្បែកស្អាតតាមម្យ៉ាងណាតែសុខភាពយើងអត់ល្អពីខាងក្នុងណាក៏អត់អាចជួយអីបានដែរនិយាយមែនចាយើងធ្លាប់តែស្រស់ស្រាយស្រស់បោះណាសាក់ឈឺផ្ដាសាយតែ3ថ្ងៃមើលចាមើលទៅអត់ស្អាតបាត់ហើយចាចឹងបានថាសុខភាពយើងគឺនាំមកគេហើយបន្ទាប់មកគឺស្បែករត់មកតាមក្រោយឯងស៊ីចង់បានបែបហ្នឹងគឺត្រូវហើយសាកល្បងមួយ collagen នេះខ្ញុំអ្នកខ្លាំងគឺរាំងរដូវដូចស៊ីអញ្ចឹងគាត់មកបាត់មកបាត់ចឹងណាអ្នកខ្លះ5ខែ5ខែមកម្ដងមកលក្ខណៈថាដូចជាមកលេងចឹងចាឲ្យមកជ្រាបមកបន្តិចទៅបាត់វិញចឹងណាចាអញ្ចឹងធ្វើឲ្យស្បែកគាត់អត់សូវភ្លឺថ្លាទេហើយជាពិសេសមនុស្សស្រីយើងអញ្ចឹងបានអ្នកដែលគាត់វ័យច្រើនណាគាត់អត់ចង់ឲ្យគាត់ឆាប់អស់លឿនទេណាបងប្អូនចាព្រោះអីអត់ធ្វើឲ្យគាត់ស្រួលខ្លួនទេណាហើយស្បែកគាត់ក៏ស្អាតដែរចាអញ្ចឹងមនុស្សស្រីយើងណាតាវ័យគាត់រៀងរៀងរៀងច្រើនតិចទៅគាត់ឆាប់អស់អាហ្នឹងណាតាមពិតគាត់អត់ចង់អស់ទេចាពួកអីខ្ញុំស្ដាប់មតិជាច្រើនចាស្ត្រីយើងណាដល់វ័យដែលគាត់ចិត្តអស់ខែថ្ងៃអស់រដូវហើយអ្នកខ្លះខ្សែក្រាស់ ចាអ្នកខ្លះធ្វើមួយខ្សែស្ដើងណាអ្នកខ្លះបាន5ជាងចាគាត់ត្រូវអស់ណាតាមពិតគាត់អត់ចង់អស់ទេព្រោះអីណាពេលមកអានឹងហើយបងប្អូនណាគាត់ស្រួលខ្លួនហើយស្បែកគាត់ភ្លឺថ្លាចាស្បែកគាត់ភ្លឺថ្លាចឹងបានថាមនុស្សស្រីយើងណាមិនថាអាយុប៉ុន្មានក៏ដោយគាត់នៅតែស្រឡាញ់ខ្លួនគាត់នៅតែស្រឡាញ់ស្បែកនៅតែស្រឡាញ់សុខភាពគាត់នឹងឯងអឺទូរស័ព្ទមួយនេះអត់លោត comment ចឹងចាទិញសាក់យកទៅញ៉ាំមកស៊ីបើសិនស៊ីស៊ីចូលចិត្តញ៉ាំមួយទឹកដោះគោឆុងញ៉ាំមួយទឹកដោះគោក៏បានដែរព្រោះអីក្នុងទឹកដោះគោមានវីតាមីន D និងកាល់ស្យូមបន្ថែមណាអញ្ចឹងយើងញ៉ាំមួយទឹកដោះគោទៅកាន់តែល្អខ្លាំងញ៉ាំអញ្ចឹងណាបងប្អូនណាចាអ្នកដែលគាត់ពិបាកលក្ខណៈថារាំងរដូវយូរខែយូរឆ្នាំហើយមកបាត់មកបាត់មកខានមកខានអញ្ចឹងណាឲ្យគាត់ញ៉ាំទៅគឺទៀងទាត់ល្អហើយឈឺចុកចាប់មុនមកខាងថ្ងៃយើងណាគឺបាត់ហ្មងនិយាយទៅអារឿងបាត់ឈឺចុកចាប់មុនមកខាងថ្ងៃណាគឺបាត់100%ហ្មងណាអ្នកដែលធ្លាប់តែញ៉ាំថ្នាំចាបំបត្តិការឈឺចុកចាប់មុនមកខាងថ្ងៃពេលញ៉ាំ collagen នេះខ្ញុំណាជាដូចគេបេះអញ្ចឹងបើចាំញ៉ាំថ្នាំពេទ្យទៀតទេចាហើយអ្នកគឺលក្ខណៈថាមកខានមកបាត់មកខានមកបាត់ណាចាសាក់យកទៅញ៉ាំធ្វើឲ្យខែថ្ងៃយើងមកទៀងទាត់មកវិញណាចាហើយជួយលាងឈាមកខ្វក់យើងទៀតមាននិយាយទៅ feedback មហាអ្នកដែរដែលគាត់លក្ខណៈថាមកខាងថ្ងៃអត់ល្អដល់ពេលគាត់ញ៉ាំជាមួយ collagen នេះខ្ញុំនេះគាត់ថាមកស្អាតមែនតើអញ្ចឹងហើយធ្វើឲ្យគាត់អារម្មណ៍ល្អស្រស់ស្រាយអារម្មណ៍ល្អស្រស់ស្រាយហើយចាំមើលស្បែកខ្លួនឯងស្អាតភ្លឺថ្លាហ្មងបងប្អូនមនុស្សស្រីយើងតាមមកខាងថ្ងៃមកទៀងទាត់ហើយមកល្អវិញណាស្បែកស្អាតហ្មងតែតាមមកអត់ល្អមកខានមកខានវិញណាស្បែកលក្ខណៈថាចាឡើងស្ងួតប៉ែគ្មានជីវជាតិគ្មានអីទេបងប្អូនចាគេណែនាំ skin care នេះលាបល្អគេណែនាំលាបលេនេះទៅសលាបទៅអត់ឃើញផលដូចគេទេដោយសារអីកោសិកាយើងពីខាងក្នុងនេះសរីរាង្គយើងពីខាងក្នុងអរម៉ូនយើងខាងក្នុងនេះវាដើរអត់ដូចគេអញ្ចឹងឲ្យទៅស្អាតដូចគេមិនកើតចាគឺវាខុសគ្នាអញ្ចឹងណាអញ្ចឹងចង់បានរបស់ដែរលក្ខណៈថាប្រើហើយឲ្យស្បែកយើងស្អាតទាំងពីក្នុងមកក្រៅហើយសុខភាពយើងល្អទៀតណាគឺយើងត្រូវតែញ៉ាំរបស់ល្អពីខាងក្នុងបានអាចជួយបានចាខ្ញុំឧទាហរណ៍ឲ្យបងប្អូនអរគ្នាងាយយល់ស្ដាប់ចុះបងប្អូនអរគ្នាប្រើ skin care តម្លៃមួយឈុតរាប់រយរាប់ពាន់ដុល្លារយ៉ាងណាក៏ដោយបើសិនជារាល់ថ្ងៃបងប្អូនអរគ្នាគេងមិនបានគ្រប់គ្រាន់ញ៉ាំតែរបស់ផ្អាប់របស់លក្ខណៈថាផ្អកប្រហុកចាញ៉ាំតែរបស់អត់ល្អក៏ស្បែកយើងអត់អាចជួយអីលក្ខណៈថាអត់ប្លែកដែរអត់អាចបានផលពី skin care ដែលយើងប្រើតម្លៃរាប់ពាន់ដុល្លារដែរប៉ុន្តែបើសិនបងប្អូនអរគ្នាប្រើតែផលិតផលហ្មងៗទេចាប៉ុន្តែផលិតផលគេលក្ខណៈថា ingredient នេះសតសតអីចឹងដែរណាហើយយើងញ៉ាំល្អពីខាងក្នុងមើលស្បែកយើងស្អាតជាងគេប្រើផលិតផល skin care តម្លៃរាប់ពាន់ទៀតចាខុសគ្នាបែបហ្នឹងណាអញ្ចឹងការញ៉ាំពីខាងក្នុងសំខាន់ជាងបងប្អូនអរគ្នាលាបខាងក្រៅរាប់រយរាប់ពាន់ដងគាត់ថាខាងក្រៅរបស់យើងគឺយើងអត់ចោលទេគឺវាជួយបានមួយផ្នែកដូចគ្នាព្រោះមនុស្សយើងអត់អាចអត់លាបបានទេចាអត់អាចអត់លាបបានទេអញ្ចឹងការញ៉ាំពីខាងក្នុងគឺជារឿងមួយដែលសំខាន់ចាសំខាន់ខ្លាំងមែនតើហ្មងអត់អាចចោលបានទេតែថ្ងៃហើយទៅណាបងប្អូនណាតើមាន promotion អញ្ចឹងនាងខ្ញុំសូមជម្រាប promotion ជូនបងប្អូនអរគ្នាម្ដងទៀតឲ្យហើយណាជាពិសេសអ្នកដែលគាត់មកក្រោយក្រោយអត់ទាន់ដឹងណា collagen នេះតម្លៃចា79ដុល្លារទិញយកឥឡូវហ្នឹងបញ្ចុះ7ដុល្លារជូនណាបើយកពីកំប៉ុងវិញលក់ជូនត្រឹមតែចាបញ្ចុះ20រៀលជូននិយាយទៅ79ចាប៉ុន្តែបើសិនបងប្អូនអរគ្នាយកម្សៅមួយគ្រាប់មួយហ្នឹងគឺបញ្ចុះដល់ទៅ20រៀលដូចគ្នាណាអាចយកមកមុខណាមួយទៀតក៏បានដែរម្សៅមួយ detox មួយគឺដល់បញ្ចុះ20រៀលចាម្សៅមួយគ្រាប់មួយក៏ដឹងបញ្ចុះ20រៀលចាអឺសម្រក់ទម្ងន់មួយនិង collagen គ្រាប់មួយក៏ដឹង20រៀលគឺបញ្ចុះ20រៀលគ្រប់ជូនបងប្អូនអរគ្នាតែម្ដងណាអញ្ចឹងកុំឲ្យឱកាសល្អហ្នឹងគឺកន្លងផុតទៅបងប្អូនអរគ្នាធ្វើការកំងឲ្យហើយបង collagen ហ្នឹងញ៉ាំទៅបាត់មុនអត់បងចាអូន collagen គ្រាប់បងណែនាំ collagen គ្រាប់បាត់មុនសាហាវហ្មង collagen គ្រាប់មិនថាមុនអលក្ស៊ីចាមុនដោយសារយើងប្រើផលិតផលខុសមុនដោយសារអរម៉ូនចាញ៉ាំជួយបានទាំងអស់ជាមួយនឹង collagen គ្រាប់បើញ៉ាំទាំងម្សៅទាំងគ្រាប់ទៀតកាន់តែអែមុនមុននៅលើខ្នងអចាសំទោសនៅលើអណ្ដូងនៅលើខ្នងចាមុនតាមកកប៉េះគូតចាមុនតាមតាគៀក មុននៅលើផ្ទៃមុខមិនថាមុននៅបរិវេណថងណែសាកញ៉ាំជាឈុតបែបនេះឬក៏អូនញ៉ាំតែគ្រាប់ក៏បានដែរណាចាបាត់មុនសាហាវណាស់ជួយឲ្យអកមុនដើរបានល្អចាហើយបើនារីវិញជួយឲ្យខាងថ្ងៃមកទៀងទាត់ប្របាក់ការការដាក់ឈឺចុកចាក់មុនមកខាងថ្ងៃចាហើយបើខាងបុរសវិញជួយខាងបុរសអញ្ចឹងទៅចាភេទទី3ក៏ញ៉ាំបានដូចគ្នានិយាយទៅគឺផ្ដោតសំខាន់ទៅលើស្បែកអត់ឲ្យមានមុនកាត់បន្ថយអាចរយជាំស្នាមឲ្យខ្មៅចាបើសិនជាអូនចង់ញ៉ាំតែគ្រាប់ក៏ញ៉ាំតែគ្រាប់ទៅតែបើញ៉ាំទាំងម្សៅទៀតក៏ល្អដែរមានភ្ញៀវជាច្រើនក៏សួរថាម្សៅនិងគ្រាប់ខុសគ្នាបែបម៉េចខ្ញុំសូមបញ្យល់ថងដែរបងប្អូនអរគ្នាយល់ម្ដងទៀតណាម្សៅនេះមានសារធាតុ collagen ច្រើនជាង collagen គ្រាប់ប៉ុន្តែវីតាមីនតិចជាង collagen គ្រាប់ទេហើយ collagen គ្រាប់នេះមានសារធាតុចា collagen វិញរៀងតិចជាង collagen ម្សៅទេប៉ុន្តែវីតាមីនចម្រុះច្រើនមានន័យថាវីតាមីនគឺច្រើនមកបុកបញ្ចូលគ្នាអានេះគឺយើងផ្ដោតតែវីតាមីនដែលសំខាន់សំខាន់និងវីតាមីនដែលផ្ដោតទៅលើស្បែកគេអានេះជួយទាំងសុខភាពជួយទាំងស្បែកអីដូចគ្នាហើយមាន hyaluronic acid នៅក្នុងនឹងជាបណ្ដុំសារធាតុមួយជួយខំជាតិសំណើមជាតិទឹកឲ្យនៅលើស្បែកយើងហ្នឹងអត់ងាយបាត់បង់តាណាមិនថាអាកាសធាតុត្រជាក់អាកាសធាតុក្តៅមិនក្តៅក៏ស្បែកបងប្អូនអរនេះអត់ប្រែប្រួលដែរគឺនៅតែស្បែកលក្ខណៈថាមើលទៅគឺស្អាតហ្មងណាចាគឺស្អាតតែម្ដងហើយផ្សំនឹងអាកាសធាតុទៀតចាហើយហេតុអីបានខ្ញុំណែនាំឲ្យអតិថិជនគាត់ញ៉ាំពីមុខនេះទៅឃើញផលទៅលើស្បែកខ្លាំងដោយសារអីចាវីតាមីន collagen គ្រាប់នេះគឺមានសារធាតុវីតាមីនច្រើនហើយម្សៅនេះមាន collagen ម្សៅច្រើនអញ្ចឹងពេលបងប្អូនអរគ្នាយកពីមុខនេះបញ្ញាំបញ្ចូលគ្នាយើងផ្ដោតទៅលើស្បែកគឺឃើញផលល្អមែនតើហើយម្សៅនេះយើងញ៉ាំតែកន្លះស្លាបព្រាទេគ្រាប់គឺញ៉ាំតែមួយថ្ងៃមួយគ្រាប់មកជួយរក្សាលំនឹងគីឡូឲ្យយើងនៅតែរាងស្អាតហើយស្បែកសាច់ឈាមវិញគឺនៅតែស្អាតតែម្ដងណាហើយបើអ្នកចង់ឡើងគីឡូញ៉ាំម្សៅនេះឆុងយប់ឡើងមុនចូលគេងថ្ងៃឡើងញ៉ាំអាហារពេលថ្ងៃហើយញ៉ាំគ្រាប់ឡើងគីឡូដោយបំណងចាចង់បានរបៀបមួយណាតាមបងប្អូនអរនេះជឿរើបានតាមចិត្តទៀតមិនញ៉ាំហើយគឺដឹងថាចេះអ្នកចង់ថែរាងញ៉ាំហើយឡើងគីឡូគឺអត់ទេណាហើយអ្នកដែលគាត់ចង់ឡើងគីឡូគឺត្រូវញ៉ាំយប់ឡើងមុនចូលគេងជាមួយ collagen សាឡើងគីឡូដោយបំណងញ៉ាំអីទៅស្រូបយកនឹងតែម្ដងណាឥឡូវហ្នឹងអ៊ំម៉ាលីខ្ញុំគាត់ស្រែកមកហើយចាគឺម៉ោង9ជាងណាម៉ោង9:40នាទីកូនខ្ញុំគេងរហូតតតែម៉ោងស្មើនឹងទុកឲ្យពេលឲ្យខ្ញុំមកអង្គុយ live ដោយសារអីអត់តិពលវីតាមីនកូនក្មេងបងប្អូនណាចាម៉ោង9ម៉ោង10គាត់គេងហើយឥឡូវម៉ោង9កន្លះហើយបានគាត់ក្រោកម៉ោង9:40នាទីOK អញ្ចឹងខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់គ្នាប៉ុណ្្នឹងណាមានចម្ងល់ថងណាអីធ្វើការ chat ចូល page បានណាចាធ្វើការ chat ចូលក្នុង page បានហើយភ្ញៀវអតិថិជននៅគ្រប់ប្រទេសទាំងអស់អាចទិញតាមតំណាងលីយូរីដែលមានសាខានៅប្រទេសក្នុងទាំងអស់តែម្ដងយើងមានតំណាងផ្ដាច់មុខវិញណានៅខាងបារាំងនៅខាងកាណាដាអូស្ត្រាលីញូហ្សេឡង់យើងមាន4ប្រទេសធំធំដែលផ្ដាច់មុខជាមួយនឹងផលិតផលលីយូរីអញ្ចឹងអាចធ្វើការ chat ទៅទិញគាត់បានមានចម្ងល់ថងណាអីហ្នឹងអាចសួរនាំគាត់បានហើយរាល់ចម្ងល់បងប្អូនអរគ្នាបើសិនជាទិញពីតំណាងមួយណាក៏ដោយអាចធ្វើការសួរគាត់ពីរបៀបប្រើប្រាស់និងអត្ថប្រយោជន៍បន្ថែមទៀតបានដូចគ្នាណាចឹងនាងខ្ញុំសូមបិទ live ត្រឹមប៉ុណ្ណឹងជូនពរបងប្អូនអរគ្នាសុខភាពល្អសំណាងល្អទាំងអស់គ្នាណាចាជួបនាងខ្ញុំជាមួយនឹងការ live នៅសប្តាហ៍ក្រោយថ្ងៃអង្គារអរគុណជម្រាបលាបងប្អូនណាbye bye.